بسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا وحبيبنا المصطفى محمد صلى الله عليه وسلم وعلى آله وصحبه ومن تبعهم بإحسان إلى يوم الدين ثم أما بعد فالسلام عليكم ورحمة الله وبركاته الحمد لله نسوب برسواكم جبو بابون تنغ أهدى كبون تتام دان كم بيتي نقلن بيك بيتكا أبرو مبي إسلام نبيني الحمد لله كم بيتي كي بيه سار របស់យើងថ្ងៃនេះនឹងលើកយកប្រធានបទការរៀបចំសពតាមច្បាប់អ៊ីស្លាមវគ្គទី2វគ្គទី1យើងបានលើកឡើងកាលពីខែមុនហើយវគ្គមិនរបស់យើងនៅពេលនេះគឺដោយសពមួយដងគឺមានអ៊ូស្តាសមូសាប៊ិនអះម៉ាត់ដែលនៅខាងស្ដាំដៃខ្ញុំហើយក៏មានអ៊ូស្តាសហ្សាលីប៊ិនសាឡេះដែលនៅខាងឆ្វេងដៃខ្ញុំនេះហើយក្នុងនោះខ្ញុំក៏ចូលរួមផ្នែកខ្លះនៃប្រធានបទរបស់យើងនៅក្នុងកម្មវិធីនេះផងដែរជាមួយនឹងការជាអ្នកសម្របសម្រួលកម្មវិធីរបស់យើងនៅក្នុងអលហាំឌុលឡាហ៍មេតិកាប្រធានបទសាច់រឿងដែលយើងលើកយកមកពិភាក្សានិងចែករំលែកជូនបងប្អូនទាំងអស់គ្នានៅពេលនេះគឺមាន3ទី1សញ្ញាបញ្ជាក់ពីការស្លាប់ល្អនៅក្នុងសាសនាឥស្លាមហើយចំណុចទី2ការសរសើររបស់មនុស្សចំពោះសាកសពទី3គឺការយកទឹកឲ្យសពសាកសពហើយទី3ចាប់ដើមការយកទឹកឲ្យសពជាបឋមក៏សូមហើយរកស្វាគមន៍នឹងម្ដាយនៅការសបាយរីករាយមែនទែនដែលជាលើកទី1ហើយបន្ទាប់ពីយើងប្រទេសរបស់យើងជួបប្រទះនៅជំងឺរាតត្បាតគឺជំងឺ COVID-19 យើងក៏បានការនៅសកម្មភាពផ្សេងៗទាំងអស់តែពេលនេះអលហាំឌុលឡាហ៍យើងបានធ្វើត្រឡប់មកវិញតែមិនទាន់បានជាទ្រង់ទ្រាយប្រមាណទេដោយសារតែជំងឺនេះវាមិនទាន់សាបរៀបនៅឡើយយើងក៏នៅតែបន្តការប្រុងប្រយ័ត្នក៏នៅតែបន្តការយកចិត្តទុកដាក់ចំពោះអនាម័យការថែរក្សាការប្រកាន់ខ្ជាប់នូវសេចក្តីណែនាំរបស់ថ្នាក់ដឹកនាំរបស់យើងនៅក៏ដូចជាក្រសួងសេចក្តីណែនាំរបស់សុខាភិបាលផងដែរហើយនៅពេលនេះក៏សូមស្វាគមន៍ចំពោះសាស្ត្រាចារ្យសាឡោះសង្ឃឹមថាយើងសុខសប្បាយទាំងអស់គ្នាហើយក៏សង្ឃឹមថាបងប្អូនទាំងអស់សុខសប្បាយទាំងអស់គ្នាចឹងជាការចាប់ដើមក្នុងទិដ្ឋភាពរបស់យើងនៅពេលនេះខ្ញុំសូមលើកយកអំពីសញ្ញាមួយចំនួនដែលបញ្ជាក់អំពីការស្លាប់នៅលើសញ្ញាមួយចំនួនលក្ខណៈដែលល្អដែលចាត់ទុកថាជាការស្លាប់ដែលល្អនៅក្នុងសាសនាឥស្លាមជាការពិតច្បាប់នៃសាសនាឥស្លាមរបស់យើងបានបង្រៀនសពជាការស្លាប់ដែលបាននៅក្នុងសាសនាឥស្លាមណែនាំគ្រប់សាច់រឿងគ្រប់រៀនសពតម្រូវការផ្សេងៗរបស់មនុស្សលោកក្នុងការរស់នៅក៏ដូចជាពេលស្លាប់ទៅនឹងបន្ទាប់ពីការស្លាប់ផងដែរហើយមានសញ្ញាខ្លះដែលសាសនាឥស្លាមបានបញ្ជាក់ប្រាប់ថាប្រសិនបើបុគ្គលណាគាត់បានទទួលមរណភាពនៅលើសញ្ញាដូចដែលខ្ញុំរៀបរាប់ខាងក្រោមនេះអាចចាត់ទុកថាវាជាមូលហេតុមួយដែលយើងបញ្ជាក់ថាគឺជាបុគ្គលដែលគាត់នឹងទទួលបាននៅការតបស្នងល្អពីអល់ឡោះជាម្ចាស់នៅក្នុងថ្ងៃប្រឡូកផងដែរនៅក្នុងចំណោមបណ្ដាសញ្ញាដែលបញ្ជាក់ថាអ្នកដែលស្លាប់ទៅលើប្រការដែលល្អនោះទី1គឺការស្លាប់ដោយពោលពាក្យឡាអ៊ីឡាហ៍អ៊ីឡាឡោះដែលយើងហៅថាកាលីម៉ាអតូហ៊ីតគឺជា
នៅពេលដែលដង្ហើមចុងក្រោយរបស់គាត់គឺគាត់បានពោលពាក្យឡាអ៊ីឡាហ៍អ៊ីឡាឡោះដោយមានវិជ្ជានៅក្នុងប្រសាសន៍របស់ព្រះជ័យសរឡោះអាឡៃសឡាំថាមិនកាណាអាខីរុកាឡាមីឡាអ៊ីឡាហ៍អ៊ីឡាឡោះដាខលលជានាជាការពិតបុគ្គលណាដែលពាក្យសម្ដីចុងក្រោយរបស់គាត់នៅលើលោកីយ៍នេះដោយពោលពាក្យថាឡាអ៊ីឡាហ៍អ៊ីឡាឡោះដែលមានន័យថាមិនមានម្ចាស់ដែលត្រូវគេគោរពពិតប្រាកដក្រៅពីអាឡោះជាម្ចាស់ទេនោះបុគ្គលនោះនឹងបានចូលឋានសួគ៌របស់អាឡោះជាម្ចាស់ចំណុចមួយទៀតដែលបញ្ជាក់ថាជាការស្លាប់នៅលើប្រការដែលល្អដែរនោះគឺការមានញើសនៅនឹងថ្ងាសរបស់គាត់នៅពេលដែលស្លាប់ដែលមានបញ្ជាក់នៅក្នុងហាឌីសបុរីដែរដែលគាត់កាលនោះគាត់នៅតំបន់ខរ៉ាសាននៅតំបន់ខរ៉ាសានហើយគាត់ក៏បានមកសួរសុខទុក្ខមិត្តភ័ក្តិបងប្អូនរបស់គាត់ដែលមានជំងឺហើយគាត់បានឃើញមិត្តភ័ក្តិរបស់បងប្អូនរបស់គាត់ដែលឈឺនោះទទួលមរណភាពហើយមានញើសនៅនឹងថ្ងាសរបស់គាត់គាត់ក៏បានពន្លឺពាក្យថាអល់ឡោះអក្បរសម្រាប់ទូរ៉ស៊ូលឡោះសល្លោះអាឡៃហ៊ីវ៉ាសាឡាមយ៉ាកូលម៉ូតុលមូមីនីប៊ីអារ៉ាហ្វិលជាឌីនីគាត់បានទូរ៉ស៊ូលថាអល់ឡោះអក្បរវថាអល់ឡោះជាម្ចាស់មហាធំធេងខ្ញុំបានលឺរ៉ាស៊ូលុលឡោះបានលឺអ្នកឡំសាររបស់អល់ឡោះជាម្ចាស់បានមានប្រសាសន៍ថាការស្លាប់របស់អ្នកមានជំនឿពិតប្រាកដទៅចំពោះអល់ឡោះជាម្ចាស់នោះគឺមានឡំសាររបស់អល់ឡោះនៅក្នុងថ្ងាសរបស់គាត់ចំណុចទី3ដែលជាការបញ្ជាក់ថាការស្លាប់នៅលើប្រការដែលល្អដែរនោះគឺការស្លាប់នៅចំណុចទី3ដែលយប់យប់អាត់យប់ថ្ងៃសុខឬក៏ថ្ងៃសុខគូបញ្ជាក់ផងដែរនៅក្នុងច្បាប់នៃសាសនាអ៊ីស្លាមរបស់យើងបានចាត់ទុកយប់មុនសុខពេលថ្ងៃបានថាគូបញ្ជាក់ផងដែរនៅថ្ងៃស្អែកជាថ្ងៃសុខជាថ្ងៃចំអាត់បាទហើយយប់នេះគេរាប់ថាជាយប់ចំអាត់ហើយដែលវាខុសពីការរាប់ជាទូទៅនៅស្រុកយើងគឺគេរាប់ថ្ងៃចំថ្ងៃបាទហើយយប់បានយប់ថាជាបាទថាយប់ចំអាត់យប់នេះទៅតែយប់ពីការអាទិត្យទេតែបើរាប់ទៅក្នុងច្បាប់នៃសាសនាអ៊ីស្លាមគេរាប់ថាជាយប់ថ្ងៃច័ន្ទហើយអញ្ចឹងវាជាការរំលឹកមួយផងដែរថាការស្លាប់នៅយប់ជុំអាចបាត់ហើយយប់ថ្ងៃសុខឬក៏ថ្ងៃសុខនេះគឺបាត់នេះមិនថាពីថ្ងៃមិញថ្ងៃសុខយប់នេះយប់សុខមិនមែនទេគឺយប់មុនដល់ថ្ងៃហ្នឹងគឺយប់មុនដល់ថ្ងៃចំណុចទី4ដែលចាត់ទុកថាជាការស្លាប់នៅលើប្រការដែលល្អដែរនោះគឺការទទួលមរណភាពឬក៏ពលិកម្មនៅក្នុងទីលានប្រយុទ្ធនៅក្នុងសមរភូមិគឺការទទួលមរណភាពឬក៏ពលិកម្មនៅក្នុងជាការពិតនៅសង្គ្រាមកាលពីសម័យមុនគឺយើងមិនមានឧបករណ៍ឬក៏គ្រឿងសព្វវត្តទំនើបដូចសម័យកាលឥឡូវនេះទេគឺសង្គ្រាមមានគឺការប្រឈមមុខគ្នារវាងពលទាហានរវាងកងទ័ពនិងកងទ័ពទល់មុខគ្នាអញ្ចឹងអ្នកដែលពលីធ្វើពលីជីវិតនៅតំបន់នៅកន្លែងដែលធ្វើសង្គ្រាមនោះគេចាត់ទុកថាជាអ្នកដែលគេហៅថាស្លាប់សែតឬក៏ស្លាប់ Shahid នោះអ្នកស្លាប់អ្នកពលីកម្មនៅក្នុងសមរភូមិនៅគឺជាអ្នកដែលស្លាប់ដែលល្អដែលទទួលបានដល់ការលើកលែងទោសពីអល់ឡោះជាម្ចាស់ដោយមានបញ្ជាក់នៅក្នុងប្រសាសន៍របស់ព្រះជាក្រៃសល្លោះអាឡៃហ៊ីវ៉ាសាឡាំថាលក្ខណៈពិសេសរបស់អ្នកដែលស្លាប់សែតអ្នកស្លាប់នៅក្នុងសមរភូមិនោះគាត់បានទទួលលក្ខណៈពិសេសចំនួន6នៅក្នុងចំណោម6នោះគឺគាត់ទទួលបានដល់ការលើកលែងទោសពីអល់ឡោះជាម្ចាស់នៅដំណក់ឈាមដំបងដែលគាត់ស្រក់នៅលើដោយសារការគឺសក្តិមនៅក្នុងបព្វហេតុអល់ឡោះជាម្ចាស់គឺគាត់ទទួលបានការលើកលែងទោសពីអល់ឡោះជាម្ចាស់ហើយនៅក្នុងចំណោមប្រការទាំង6នោះដែរគឺគាត់ទទួលបាននូវការអនុញ្ញាតឲ្យធ្វើអន្តរាគមសុំអភ័យទោសពីអល់ឡោះជាម្ចាស់ចំពោះសាច់ញាតិរបស់គាត់ចំនួន70នាក់ចឹ
ំប្រសិនបើគាត់ជាអ្នកដែលស្លាប់នៅក្នុងសមរភូមិពលិកម្មនៅក្នុងសមរភូមិនេះគាត់មានឱកាសគាត់មានទទួលបានការលើកតម្កើងអំពីអល់ឡោះជាម្ចាស់យ៉ាងច្រើនចំណុចមួយទៀតដែលចាត់ទុកថាជាការស្លាប់នៅលើប្រការដែលល្អដែរនោះគឺការស្លាប់ដោយជំងឺឆ្លងដូចជាជំងឺដែលកំពុងតែរាតត្បាតនៅយើងនៅពេលបច្ចុប្បន្ននេះក៏អ្នកដែលស្លាប់នៅក្នុងជំងឺនេះក៏ត្រូវបានរាប់ថាជាការស្លាប់នៅក្នុងប្រការដែលល្អផងដែរដែលគេចាត់ទុកថាជាអ្នកដែលស្លាប់សែតផងដែរក៏ប៉ុន្តែគួររំលឹកផងដែរថាការដែលស្លាប់សែតចំពោះអ្នកដែលស្លាប់ក្រៅពីនៅក្នុងសមរភូមិនេះมันច្បាប់របស់វាខុសគ្នាបន្តិចក្នុងការរៀបចំសាកសពអាចថាប្រសិនបើខ្វះចន្លោះឧស្សាហ៍សុខពីជួយបន្ថែមក៏ប៉ុន្តែតាមអ្វីដែលខ្ញុំបានអានឃើញនិងស្រាវជ្រាវឃើញថាការស្លាប់ដោយជំងឺផ្សេងផ្សេងដែលអាចខ្ញុំនឹងរៀបរាប់នៅពេលបន្ទាប់ទៀតគឺมันដូចគ្នាទៅនឹងច្បាប់រៀបចំសាកសពរបស់អ្នកដែលស្លាប់នៅក្នុងសមរភូមិដែលខ្ញុំលៀបឡើងអំបញ្ញមិញនេះទេអញ្ចឹងអ្នកដែលស្លាប់នៅក្នុងសមរភូមិអ្នកពលិកម្មនៅក្នុងសមរភូមិនេះគឺការស្លាប់របស់គាត់มันត្រូវបានគេងូតទឹកឬក៏ការរៀបចំដូចជាយើងស្លាប់ធម្មតានេះទេគឺគេมันបាច់ងូតទឹកឲ្យគាត់ទេគឺរុំតែកាហ្វាន់ហើយយកទៅបញ្ចុះតែម្ដងដល់ឡែកអ្នកដែលស្លាប់ផ្សេងផ្សេងទៀតដូចជាស្លាប់ដោយជំងឺឆ្លងអីនេះគឺយើងប្រសិនបើអាចគឺយើងរៀបចំដូចយើងស្លាប់ធម្មតាដូចគ្នាក៏ប៉ុន្តែផលបុណ្យរបស់គាត់គឺត្រូវបានគេចាត់ទុកថាជាអ្នកដែលស្លាប់សែននេះជាការជំរាបជូនដោយសង្ខេបតទៅនឹងការស្លាប់សែតមួយនេះកុំឲ្យយើងច្រឡំគ្នាថាអញ្ចឹងឲ្យតែអ្នកស្លាប់គេហៅឈ្មោះថាសែតយើងបាច់រៀបចំឲ្យគាត់ទេមិនបាច់ងូតទឹកឲ្យគាត់ទេអាហ្នឹងមិនត្រូវមិនត្រឹមត្រូវតាមលក្ខណៈច្បាប់នោះទេលើកលែងតែករណីដែលយើងមិនអាចធ្វើបានចំណុចមួយទៀតអ្នកដែលចាត់ទុកថាស្លាប់នៅប្រការដែលល្អដែរនោះគឺស្លាប់ដោយជំងឺនៅក្នុងពោះរបស់គាត់ដោយសារចុកពោះឬក៏ក្អួតចង្អោរបាទថាជំងឺដែលតាក់ទងនឹងក្រពះពោះវៀនរបស់គាត់អ្នកដែលស្លាប់ដោយសារជំងឺនេះក៏ជាសញ្ញាមួយបញ្ជាក់ថាគាត់ស្លាប់នៅលើប្រការដែលល្អដូចគ្នាមួយទៀតអ្នកដែលស្លាប់នៅក្នុងគេហៅថាស្លាប់សែតស្លាប់ដល់ល្អដែរនោះគឺអ្នកដែលស្លាប់ដោយលង់ទឹកឬក៏អគារឬក៏អ្វីមួយរលំឬក៏ធ្លាក់សង្កត់របស់គាត់ដែលបណ្ដាលឲ្យគាត់ទទួលមរណភាពក្នុងការស្លាប់បែបនេះក៏គេចាត់ទុកថាជាការស្លាប់សែតស្លាប់ដែលទទួលបានផលបុណ្យពីអល់ឡោះជាម្ចាស់ហើយចំណុចដែលមួយទៀតដែលបញ្ជាក់ថាជាការស្លាប់ដែលល្អដែរនោះគឺស្ត្រីដែលគាត់ស្លាប់នៅពេលដែលសម្រាលកូនកំពុងតែសម្រាលបុត្រកំពុងតែឆ្លងទន្លេហ្នឹងគាត់ទទួលមរណភាពនៅពេលនោះអញ្ចឹងនេះគេចាត់ទុកថាជាអ្នកដែលទទួលបានផលបុណ្យពីអល់ឡោះជាម្ចាស់ខ្ញុំសូមបើកវងកញ្ចក់ត្រង់នេះបន្តិចតកតងនឹងការដែលស្ត្រីថាជាស្លាប់ចាត់ទុកថាស្លាប់សែតបែបនេះជាអាចថាជាការបញ្ជាក់មួយចំពោះបងប្អូនមួយចំនួនបុគ្គលខ្លះដែលគាត់គិតថាឬក៏យល់ថាអ៊ីស្លាមមិនបានផ្ដល់តម្លៃអ៊ីស្លាមមិនបានគោរពចំពោះស្ត្រីអ៊ីស្លាមមិនផ្ដល់សារៈសំខាន់ដល់ស្ត្រីនេះជាផ្នែកមួយក្នុងចំណោមប្រការផ្សេងផ្សេងទៀតដែលជាការយកចិត្តទុកដាក់របស់សាសនាអ៊ីស្លាមទៅចំពោះស្ត្រីការសម្រាលកូនរបស់គាត់ប្រសិនបើគាត់មិនអាចសម្រាលបានឬក៏គាត់មានគ្រោះថ្នាក់ដោយប្រការណាមួយក្នុងពេលសម្រាលនេះអ៊ីស្លាមចាត់ទុកថាគឺជាបុគ្គលដែលមានការលះបង់គឺជាអ្នកដែលមានពលិកម្មខ្ពស់រហូតទទួលបាននូវការអណិតស្រឡាញ់ទទួលបាននូវការសន្តោសប្រណីអំពីអល់ឡោះជាម្ចាស់នេះជាការលើកតម្កើងមួយជាការយកចិត្តទុកដាក់មួយជាការផ្ដល់តម្លៃមួយធំធេងទទួលស្គាល់ពីតួនាទីទទួលស្គាល់ពីទុកលំបាករបស់ស្ត្រីបើយើងមើលមានច្បាប់មានការណែនាំជាច្រើនដូចជាការប្រើឲ្យកូនចៅគ្រប់ទៅចំពោះឪពុកម្ដាយរហូតដល់3ដងឲ្យគ្រប់ម្ដាយឪពុកតែម្ដងដូចមានបញ្ជាក់នៅក្នុងប្រសាសន៍របស់ព្រះសម្មាសម្ពុទ្ធនៅហាឌីសផ្សេងទៀត
នឹងមានច្រើនច្រើនទៀតដែលបញ្ជាក់អំពីតួនាទីនិងសារៈសំខាន់របស់ស្ត្រីនៅក្នុងសង្គមដូចនេះអ៊ីស្លាមមិនបានបោះបង់ចោលស្ត្រីអ៊ីស្លាមមិនបានប្រងើយកន្តើយចំពោះតួនាទីស្ត្រីឬក៏មិនផ្ដល់តម្លៃឲ្យស្ត្រីនោះទេតាមពិតអ៊ីស្លាមផ្ដល់តម្លៃយកចិត្តទុកដាក់និងថែរក្សាការពារបំផុតចំពោះស្ត្រីតែដូចឡែកគួរឲ្យសោកស្ដាយដែលអ្នកខ្លះគាត់គិតថាអ៊ីស្លាមបិទសិទ្ធិស្ត្រីអ៊ីស្លាមមិនឲ្យស្ត្រីមានសេរីភាពក្នុងការដើរហើរតែឯងឡាក់តែខ្ញុំគិតថានេះវាជាការយល់ច្រឡំឬក៏អាចនិយាយថាជាការមិនយល់ច្បាស់លាស់អំពីច្បាប់នៃសាសនាអ៊ីស្លាមឬក៏បំណងល្អរបស់សាសនាអ៊ីស្លាមចំពោះស្ត្រីហើយវាជារឿងគួរឲ្យសោកស្ដាយមួយទៀតពេលខ្លះមានស្ត្រីអ៊ីស្លាមខ្លួនឯងក៏ផ្លើតផ្លើនងប់ងល់ទៅនឹងអ្វីដែលជាការបញ្ចូលជាការលើកឡើងរបស់អ្នកដតីដែលតាមពិតក្នុងបំណងចង់ឲ្យស្ត្រីគាត់ប្រះចាកពីការគោរពច្បាប់គោរពទៅចំពោះអល់ឡោះជាម្ចាស់ក៏ដូចជាព្រះករីមហម្មាត់ ṣallā ឡោះវ៉ាឡៃវ៉ាសាឡាំមួយទៀតប្រការដែលចាត់ទុកថាជាការស្លាប់នៅលើប្រការដែលល្អដែរនោះគឺការស្លាប់ដោយអគិភ័យបាទដោយគ្រោះអគិភ័យដោយភ្លើងឆេះផ្ទះឬក៏ឆេះអគីអីចឹងទៅគាត់ទទួលមរណភាពនៅក្នុងនោះក៏ជាប្រការមួយដែលអ៊ីស្លាមរាប់ថាជាការស្លាប់ដោយទទួលបាននូវការអាណិតអំពីអល់ឡោះជាម្ចាស់ចំណុចមួយទៀតដែលជាប្រការស្លាប់នៅលើប្រការដែលល្អដែរនោះគឺអលម៉ូទូសហ្វីសាប៊ីលីឌីហ្វាអ៊ានីលម៉ាលីالمراد غصبه គឺការស្លាប់នៅក្នុងបុព្វហេតុការពៀទ្រព្យសម្បត្តិរបស់គាត់ដែលគេមានបំណងចង់បំពានឬក៏រំលោភបំពាននៅលើទ្រព្យសម្បត្តិរបស់គាត់ដូចជាចោរឬក៏ដូចជាណានាម្នាក់ចង់មកបំពានឬក៏មកប្លន់យកទ្រព្យសម្បត្តិរបស់គាត់គាត់ការពៀរហូតដល់ទទួលមរណភាពឬក៏បាត់បង់ជីវិតដោយក្នុងបុព្វហេតុការពៀនេះគឺគាត់គេត្រូវបានគេចាត់ទុកថាជាបុគ្គលដែលទទួលបានការអាណិតស្រឡាញ់ទទួលបានការសន្តោសប្រណីអំពីអល់ឡោះជាម្ចាស់ចំណុចមួយទៀតដែលជាប្រការស្លាប់នៅក្នុងរឿងដែលល្អដែរនោះគឺអលម៉ូទូហ្វីសាប៊ីលីឌីហ្វាអ៊ីអានីឌីនីវ៉ាន់ណាហ្វស៊ីលីកោលីហ៊ីសលឡោះអាឡៃហ៊ីវ៉សាឡាំចំណុចមួយទៀតដែលជាការស្លាប់នៅលើប្រការល្អដែរនោះគឺការស្លាប់ក្នុងបុព្វហេតុការពារសាសនានិងការពារខ្លួនបានប្រសិនបើមានគេចង់បំពានកង់រំលោភសម្លាប់លើរាងកាយរបស់គាត់គាត់ការពារខ្លួនរហូតទទួលរងនៅការស្លាប់ឬក៏ទទួលនៅគ្រោះថ្នាក់រហូតបាត់បង់ជីវិតនោះគឺគាត់នឹងទទួលបានជាការជាសញ្ញាមួយបញ្ជាក់ថាគាត់ស្លាប់នៅការល្អដូចមានបញ្ជាក់នៅក្នុងប្រសាសន៍របស់ព្រះក្រេសរឡោះស្លាមថាមិនកូទីឡាឌូណាម៉ាលីហ៊ី فهو شهيد ومن قتل دون اهلي فهو شهيد ومن قتل دون دينه فهو شهيد ومن قتل دون دمه فهو شهيد ដែលខ្លឹមសាររបស់ hadith នេះបានបញ្ជាក់ថាបុគ្គលណាដែលត្រូវបានគេសម្លាប់ដោយសារតែការពារការថែរក្សាទ្រព្យសម្បត្តិរបស់គាត់គឺត្រូវបានគេចាត់ទុកថាជាអ្នកដែលស្លាប់ស្អែកហើយបុគ្គលណាដែលស្លាប់ដើម្បីក្នុងបុព្វហេតុការពារក្រុមគ្រួសាររបស់គាត់ក៏ត្រូវបានគេរាប់ថាជាអ្នកដែលស្លាប់ស្អែកហើយបុគ្គលដែលស្លាប់ក្នុងបុព្វហេតុការពារសាសនារបស់គាត់ក៏ត្រូវបានគេចាត់ទុកថាជាអ្នកដែលស្លាប់ស្អែកហើយបុគ្គលដែលស្លាប់ដើម្បីការពារក្នុងនៃក្នុងបុព្វហេតុការពារអាយុជីវិតរបស់ខ្លួនឯងក៏ត្រូវបានគេចាត់ទុកថាជាអ្នកដែលទទួលបាននូវការសន្តោសប្រណីពីអល់ឡោះជាម្ចាស់ផងដែរហើយនៅសល់2ចំណុច3ចំណុចទៀតក្នុងចំណោមអ្វីដែលខ្ញុំចង់រៀបលើកឡើងនៅពេលនេះគឺការស្លាប់នៅក្នុងការថែរក្សាឬក៏យាមការពារនៅការពារនៅច្បាប់របស់អល់ឡោះជាម្ចាស់ហ
ហើយចំណុចមួយទៀតនោះគឺការស្លាប់នៅលើប្រការដែលល្អដែលយើងហៅថាអាមលសលេះហើយក៏យើងឃើញថាមានការស្លាប់បែបនេះច្រើនអំពីបងប្អូនយើងដែលយើងឃើញនៅក្នុងព័ត៌មានក៏ដូចជាឃ្លីបវីដេអូខ្លះដែលបានបញ្ជាក់យើងឃើញថាអ្នកខ្លះគាត់ស្លាប់នៅពេលដែលគាត់កំពុងតែសូត្រកូរ៉ានអ្នកខ្លះគាត់ស្លាប់នៅពេលដែលគាត់កំពុងតែសុយូតអោនក្រាបថ្វាយបង្គំទៅចំពោះអល់ឡោះជាម្ចាស់អ្នកខ្លះកំពុងតែថ្វាយបង្គំនៅយើងហៅថាសាឡាតអញ្ចឹងនេះវាជាសញ្ញាមួយដែលបញ្ជាក់ថាយើងនៅលើប្រការដែលល្អយើងកំពុងតែធ្វើនៅប្រការល្អហើយយើងទទួលមរណភាពនេះវាជាសញ្ញាមួយដែលបញ្ជាក់អំពីថាយើងនឹងទទួលបាននៅផលល្អពីអល់ឡោះជាម្ចាស់ចំណុចចុងក្រោយដែលខ្ញុំចង់លើកឡើងនៅពេលនេះចំពោះប្រការដែលស្លាប់ការដែលស្លាប់ទៅលើប្រការដែលល្អនោះគឺបុគ្គលដែលត្រូវបានមេដឹកនាំដែលបំពេញមេដឹកនាំដែលខកខើផ្នែកការធ្វើការប្រហារជីវិតឬក៏សម្លាប់គាត់អញ្ចឹងបុគ្គលនោះត្រូវបានគេចាត់ទុកថាគឺជាអ្នកដែលស្លាប់នៅលើប្រការដែលល្អអញ្ចឹងនេះវាជាការចូលរួមរបស់ខ្ញុំដោយសង្ខេបហើយតាមពិតដល់មានចំណុចជាច្រើនទៀតដែលតាក់ទងនឹងការស្លាប់នៅលើប្រការដែលល្អនេះក៏មិនតែដោយសារតែពេលវេលាហើយយើងនៅសល់ឧស្សាហ៍យើង2នាក់ទៀតដែលនឹងត្រូវចូលរួមក្នុងការបកស្រាយនៃកម្មវិធីរបស់យើងនៅពេលនេះហើយសង្ឃឹមថាអ្វីដែលខ្ញុំចូលរួមនៅពេលនេះជាផ្នែកមួយក្នុងការចូលរួមចែករំលែកនៅចំណេះដឹងដែលតាក់ទងនឹងច្បាប់នៃសាសនាស្រាមរបស់យើងនៅពេលនេះហើយក៏សង្ឃឹមថានឹងទទួលបាននៅការប្រទានពរជ័យអំពីអល់ឡោះជាម្ចាស់ដល់លោកខ្ញុំក៏ដូចជាទូទួនទាំងពីរនាក់និងបងប្អូនដែលកំពុងតែតាមដានកម្មវិធីរបស់យើងផងដែរខ្ញុំសូមមកចាប់តែត្រឹមនេះហើយជាកិច្ចបន្តខ្ញុំសូមគោរពអញ្ជើញយូសាសវ៉ាសលីមលីមលីមខ្ញុំក៏សូមគោរពអញ្ជើញយូសាសកាសាលីប៊ិនសាឡេះដើម្បីចូលរួមនៅប្រធានបទរបស់យើងនៅពេលនេះសូមគោរពអញ្ជើញយូសាសبسم الله الرحمن الرحيم الحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله تعالى وبركاته بون بون نسنب كم بتي ويتكا أبرم سحسنا إسلام لتاين تا يكتتك دا نتام دان تبي ពេលខ្លះរអាក់រអួលប៉ុន្តែបងប្អូននៅតែមានការតាមដានដូច្នេះដើម្បីជាការដាស់តឿនរំលឹកក្នុងប្រធានបទនេះខ្ញុំសូមលើកយកមួយចំណុចមួយចំនួនដែលតកតងនឹងការដែលពាក់ព័ន្ធនឹងការរៀបចំសាកសពរបស់សាសនាឥស្លាមនោះគឺការសរសើររបស់មនុស្សចំពោះសាកសពនៅក្នុងសាសនាឥស្លាមគឺបានលើកដំកើងមនុស្សដែលមានជំនឿពិតប្រាកដចំពោះព្រះអល់ឡោះស៊ុបហានវ៉ាតាឡាសូម្បីតែស្លាប់ទៅហើយក្តីក៏ការសរសើរត្រូវបានបង្កប់បញ្ជាសម្រាប់អ្នកដែលនៅរស់ព្រោះជាការលើកដំកើងសម្រាប់អ្នកដែលគាត់ត្រូវវិលទៅវិញហើយក្តីចឹងនេះគឺជាអ្វីដែលច្បាប់បានតម្រូវឲ្យដោយមានភស្តុតាងបង្ហាញអំពីការសរសើរហើយពាក្យពេចន៍សរសើររបស់មនុស្សទៅលើសាកសពនេះគឺយើងសរសើរទៅលើការពិតមានន័យថាត្រូវនិយាយតែការពិតពីព្រោះมันអាចថាបដូរពីការពិតទៅបន្លំទៅនឹងអ្វីដែលជាការពិតសម្រាប់បុគ្គលនោះបានទេ
ចឹងយើងឃើញថាអ្វីដែលរ៉ាស៊ូលុលឡោះសាឡាមដែលជាព្យាការីរបស់អល់ឡោះហ៊ូស៊ុបហានវតាឡាដែលលោកខ្លួនឯងផ្ទាល់តាមរយៈប្រសាសន៍របស់លោកគឺនាំមកដល់អានេសរ៉ាឌីយ៉ាឡោះអានហូគាត់បាននិយាយថាថាមានពេលមួយសាកសពមួយត្រូវបានគេនាំឆ្លងកាត់មានកាត់នប៊ីយើងមូហាម៉ាត់សាឡាមមានន័យថាគេនាំសាកសពដើម្បីយកទៅបញ្ចុះនោះពេលនោះគឺនាំកាត់មុខនប៊ីសឡាសឡាមហើយមនុស្សម្នាគឺតែងតែកោតសរសើរជាប់នឹងមាត់ដោយសារតែបុគ្គលនោះគេទទួលស្គាល់ថាជាបុគ្គលដែលល្អបុគ្គលល្អអញ្ចឹងម្នាក់ម្នាក់នៅតែរក្សាឬក៏ប្រើភាសាល្អល្អចំពោះសាកសពដែលស្លាប់ទៅហើយហើយគឺត្រូវគេកំពុងតែសែងកាត់មុខរ៉ាស៊ូលុល្លាហ៍សឡាមពួកគេតែងតែនិយាយថាមកកានមកអាលីមណាយុហ៊ីបុលឡោះវ៉ារ៉ាស៊ូលុះមានន័យថាពួកយើងមិនដែលដឹងអ្វីក្រៅពីថាបុគ្គលដែលស្លាប់ទៅនេះគឺជាបុគ្គលដែលស្រឡាញ់អល់ឡោះជាបុគ្គលដែលស្រឡាញ់ព្យាករីរបស់អល់ឡោះហ៊ូស៊ុបហានវ៉តាឡាពេលនោះហ្វកាឡានាប៊ីយ៉ាឡោះសលឡោះអាឡៃសាឡាមពេលនោះនាប៊ីយ៉ាឡោះសលឡោះអាឡៃសាឡាមបានមានប្រសាសន៍ថាវ៉ាយាបាត់ដែលមានន័យថាចាំបាច់មួយរយៈក្រោយមកទៀតក៏ស្រាប់តែមានការសែងសាកសពមួយទៀតហើយបែរទៅជាមនុស្សម្នាដែលសែងសាកសពនឹងអ្នកដែលចូលរួមនៅពេលនោះក៏បានមិនបានលើកសរសើរសាកសពនេះទេប៉ុន្តែផ្ទុយទៅវិញបាននិយាយរំលឹកគ្នាអំពីថាបុគ្គលនេះគឺជាអ្នកដែលថាសាសនារបស់គាត់នឹងគឺมันបានពេញលេងទេសាសនារបស់អល់ឡោះគាត់ធ្វើมันបានពេញលេងទេมันបានគ្រប់គ្រាន់ទេអញ្ចឹងការនិយាយតគ្នានេះរហូតដល់នប៊ីរបស់អល់ឡោះហ៊ូស៊ុបហានតាឡាលោកបានមានប្រសាសន៍ថាវ៉ាយាបាត់មានន័យថាចាំបាច់ដូចគ្នាដូចពេលដែលលោកបានប្រើភាសានេះទៅលើសាកសពទី1ដែរពេលនោះអ៊ូម៉ារដែលជាខលីហ្វាទីដឹកនាំទី2បន្ទាប់ពីជាការីមូហាម៉ាត់លោកក៏បានសួរទៅកាន់ជាការីដោយចងល់ថាសាកសពទាំងពីរមានស្ថានភាពនៃការសរសើរខុសគ្នាប៉ុន្តែអ្វីដែលជាការីបានពោលពាក្យគឺតែមួយពេលនឹងជាការីក៏បានអ៊ូម៉ាត់ក៏បានសួរថាពេលដែលគេសែងសាកសពទៅគេសរសើរថាល្អរ៉ាស៊ូលុល្លាហ៍បានថាវិញវ៉ាយាបាត់ចាំបាច់ទាំង3ដងដល់ទៅពេលសាកសពមួយទៀតសាកសពទី2ត្រូវបានសែងកាត់មុខលោកក៏ពេលដែលគេសរសើរសាកមិនសរសើរសាកសពនៅពីអំពើល្អទេតែផ្ទុយទៅវិញគេបានរំលឹកអំពីប្រការឆ្គំឆ្គងនៅក្នុងសាសនាដែលគាត់មិនបានបំពេញពេលនោះលោកនៅតែថាវ៉ាយាបាត់ដូចគ្នាសំណួរនេះជាការីមូហាម៉ាត់ក៏បានឆ្លើយប្រាប់អ៊ូម៉ាត់ថាman athnaytum alayhi khayran wajabat lahul jannah wa man athnaytum alayhi sharran wajabat lahun nar មានន័យថាសាកសពដែលពួកអ្នកសរសើរថាល្អគឺចាំបាច់គាត់ទទួលបានឋានសួគ៌របស់ព្រះអល់ឡោះជាម្ចាស់ផ្ទុយទៅវិញសាកសពដែលពួកអ្នកបានរំលឹកអំពីទង្វើដែលមិនឆ្គំឆ្គងរបស់គាត់ក្នុងសាសនាឥស្លាមគឺបុគ្គលនោះគឺគាត់ចាំបាច់ទទួលបានឋានខាងនរករបស់អល់ឡោះហ៊ូស៊ុបហានវ៉ាតាឡាចេះនេះគឺជាចម្លើយដែលភៀសការីបានរំលឹកប្រាប់អ៊ូម៉ាត់បិនខតបដោយដោះស្រាយឬក៏អាចជាដោះនៅចងល់របស់អ៊ូម៉ាត់បិនខតបហើយនៅមានការលើកឡើងអំពីប្រសាសន៍របស់នប៊ីយើងឬភៀសការីមូហាម៉ាត់តទៀតថា
al malaikatu shuhada'ullahi fis sama'i wa antum shuhada'ullahi fil ard មានន័យថាពពួកមឡាអ៊ីកាត់គឺជាសាក្សីរបស់អល់ឡោះនៅលើមេឃដោយឡែកពួកអ្នកទាំងអស់គ្នាគឺជាសាក្សីរបស់អល់ឡោះនៅលើផែនដីនេះអន្តុមស៊ូហដាអល់ឡោះហ្វីលអាឌីអន្តុមស៊ូហដាអល់ឡោះហ្វីលអាឌីលោកបានបញ្ជាក់បីដងថាពួកអ្នកគឺជាអ្នកដែលធ្វើសាក្សីនៅលើផែនដីនេះពួកអ្នកគឺជាអ្នកដែលធ្វើសាក្សីនៅលើផែនដីនេះមានការរាយការណ៍មួយទៀតជុំវិញបញ្ហានេះដោយប្រសាសន៍របស់លោកថាวัลมุมินูนะชูฮะดาอัลลอฮิฟิลอัรฎอินนะลิลมะลาอิกะตุอินนะลิลลาฮิมะลาอิกะตุนตันติกุอะลาอัลซินะติบะนีอาดัมบิมามินัลบิมาฟิลมะรอิมินัลคอยริวัชชัรรีมีในฐานะมุมินนี่คือจีสะไซរបស់อัลลอฮ์នៅលើផែនដីនេះហើយពិតប្រាកដណាស់សម្រាប់อัลลอฮ์គឺមានមឡាអ៊ីកាត់ហើយដែលមឡាអ៊ីកាត់នេះគឺនឹងពោលពាក្យនឹងនិយាយតាមពាក្យសម្ដីរបស់មនុស្សលោកមនុស្សអាដាមនៅអ្វីដែលមានពិតប្រាកដនៅក្នុងខ្លួនមនុស្សអំពីអំពើល្អឬអំពើអាក្រក់មានន័យថាអ្វីដែលមនុស្សធ្វើសាក្សីទៅលើអ្នកជិតខាងរបស់ខ្លួនដែលជាដែលរស់នៅលើផែនដីនេះពេលដែលគេស្លាប់ទៅហើយក្តីធ្វើសាក្សីល្អគឺមានន័យថាមឡាអ៊ីកាត់ក៏ពោលថាល្អជាមួយដែរតែបើអ្នកនៅលើនេះធ្វើសាក្សីថាអាក្រក់ក៏មានន័យថាមឡាអ៊ីកាត់ក៏ពោលពាក្យថាអាក្រក់ជាមួយដែរប៉ុន្តែយើងតោងពិចារណាត្រង់ថាសាក្សីនេះគឺមិនមែនមានន័យថាសាក្សីដែលនិយាយខុសការពិតទេអញ្ចឹងអ្វីដែលគាត់ឃើញពិតប្រាកដគឺគាត់ត្រូវតែនិយាយមិនអាចផ្ទុយអំពីការពិតបានទេមានន័យថាបើឃើញល្អតើយើងធ្វើសាក្សីល្អតែបើឃើញថាមិនល្អយើងត្រូវធ្វើសាក្សីទៅតាមភាពជាក់ស្ដែងនៃលក្ខណៈរបស់បុគ្គលម្នាក់ៗទោះបីតែស្លាប់ហើយក្តីដោយឡែកហាដីសទី2ឬក៏ផោះតាំងទី2ដែលបង្ហាញថាការសរសើរចំពោះសាកសពមានលក្ខណៈប្រើនៅក្នុងសាសនាអ៊ីស្លាមផងដែរនោះគឺហាដីសដែលនាំមកដោយអាប៊ីលអេសវ៉ាត់អែលអេដៃលីគាត់បាននិយាយថាអតៃតុលម៉ាឌីណាតែខ្ញុំក៏បានមករស់នៅទឹកដីម៉ាឌីណាវ៉ាកតវ៉ាកាប៊ីហាម៉ារ៉ាឌុនពេលនោះគឺជំងឺបានរាតត្បាតយ៉ាងច្រើននៅលើទឹកដីមេឌីណាមានន័យសំដៅទៅលើថាមនុស្សស្លាប់ច្រើននៅពេលនោះខ្ញុំក៏បានទៅអង្គុយជាមួយនឹងឧម៉ាត់បិនខតតបមានន័យថាខលីហ្វារបស់រ៉ាស៊ូលុលឡោះសសឡាំស្រាប់តែមានគេសែងសាក់សពកាត់មុខមកហើយមនុស្សម្នាគឺសរសើរអំពីអំពើល្អរបស់សាក់សពនេះមានន័យថាសាក់សពនេះស្ថិតនៅក្នុងចង្កោមបុគ្គលដែលល្អពេលនោះឧម៉ាត់ក៏បាននិយាយថាវ៉ាយាបាត់ខ្ញុំក៏បាននិយាយថាម៉ាវ៉ាយាបាត់យ៉ាអាមីរុលមុមីនីនមានន័យថាខ្ញុំគឺសំដៅទៅលើអាប៊ីអស្វាត់ក៏បានសួរអ៊ូម៉ាត់ផ្ទាល់តែម្ដងថាតើចាំបាច់អ្វីទៅឲ្យអាមីរុលមុមីនមានន័យថាថ្នាក់ដឹកនាំសំដៅទៅលើអ៊ូម៉ាត់បិនខតបក៏ឡាពេលនោះអ៊ូម៉ាត់ក៏បាននិយាយថាគុលទូកាម៉ាកលានប៊ីយូសលឡោះអាឡៃសាឡាមខ្ញុំបាននិយាយដូចអ្វីដែលនប៊ីសលឡោះអាឡៃសាឡាមលោកបាននិយាយផងដែរគឺនប៊ីនិយាយថាម៉េចนบีថាអាយុមាមុស្លីមស៊ូហ៊ីដលហូអរបាតុនប៊ីខៃរិនអដដលហូឡោះលជនណាមានន័យថាអ្នកមុស្លីមរូបណាក៏ដោយដែលមានសាក់សី4អ្នកហ៊ានធ្វើសាក់សីថាគាត់ជាបុគ្គលល្អគឺអល់ឡោះស៊ុបហានតាឡានឹងបញ្ចូលបុគ្គលនោះសាក់សពនោះទៅក្នុងស្ថានសួគ៌របស់អល់ឡោះជាម្ចាស់គុលណាពេលនោះពួកយើងដែលនៅជុំវិញអ៊ូម៉ារបាននិយាយថាវ៉ាសាឡាសាជួបត្រឹមតែ3អ្នកកលាវ៉ាសាឡាសាអ៊ូម៉ារថាបើ3អ្នកក៏បានដែរគុលណាវ៉ៃស្នានី
ហើយពួកយើងក៏បន្តសួរថាចុះបើត្រឹមតែ2នាក់ធ្វើសាក់សីកលាវលឥស្នានីអ៊ុម៉ាថាក៏2នាក់ក៏បានដែរស៊ុមម៉ាលាំណេសអលហូហ្វីលវ៉ាហិតហើយយើងក៏បញ្ចប់ត្រឹមសួរត្រឹមសាក់សី2នាក់ដោយមិនបន្តទៅថាចុះបើសាក់សីម្នាក់គឺអត់សួរទេមានអ្នកបញ្ចប់ត្រឹម2នាក់នេះជាហេតុទី2ដែលបង្ហាញថាអ្នកដែលធ្វើសាក់សីល្អគឺនៅលើផែនដីនេះគឺបុគ្គលនោះនឹងទទួលបានផលល្អទី3ما من مسلم يموت فيشهد له فيشهد له أربعة من أهل أبيات جيرانه الأدنيين أنهم لا يعلمون منه إلا خيرا إلا قال الله تعالى وتبارك قد قبلت قولكم أو قال بشهادتكم وغفرت له ما لا تعلمونមានតែអ្នកមូស្លីមណាក៏ដោយដែលទទួលមរណភាពហើយហើយត្រូវមានសាក់សី4អ្នកហ៊ានធ្វើសាក់សីឬក៏អះអាងថាមានសាក់សីអះអាងនេះគឺសំដៅទៅលើអ្នកដែលនៅចិត្តខាងរបស់គាត់ហើយជាអ្នកដែលប្រកាន់នៅសាសនាដ៏ពិតប្រាកដសាសនាឥស្លាមអះអាងថាយ៉ាងម៉េចថាពួកគេមិនដែលដឹងថាសាក់សពនេះក្រៅពីអ្វីដែលជាបុគ្គលល្អទេមានន័យថាមិនដែលឃើញថាគាត់ជាអ្នកប្រព្រឹត្តអំពើខុសឆ្គងនៅក្នុងសាសនាទេអញ្ចឹងបើគាត់ធ្វើសាក់សីហើយជាបុគ្គលដែលល្អធ្វើសាក់សីឲ្យសាក់សពនេះគឺអល់ឡោះហ៊ូស៊ុបហានវ៉តាឡាបានមានបន្ទូលថាយើងពិតជាទទួលយកនៅសម្ដីរបស់ពួកអ្នកឬក៏នៅសាក់សីរបស់ពួកអ្នកហើយយើងបានសន្តោសប្រណីឲ្យបុគ្គលនេះនៅអ្វីដែលពួកអ្នកបានដឹងបានដឹងមានន័យថាជាសាក់សីនឹងឯងអញ្ចឹងយើងឃើញថាយោងទៅតាមហាឌីសទាំង3នេះបង្ហាញប្រាប់យើងទាំងអស់គ្នាថាការសរសើរទៅលើសាក់សពគឺមិនមែនកម្រិតត្រឹមតែជាសហវត្តរបស់លោកទេអាចថាអ្នកដតីឲ្យជាអ្នកមានជំនឿពិតប្រាកដជាបុគ្គលដែលប្រកាន់ខ្ជាប់នូវសាសនាជាអ្នកប្រតិបត្តិតាមអ្វីដែលអល់ឡោះបង្កប់ប្រើហើយគាត់ស្គាល់អ្នកចិត្តខាងច្បាស់លាស់ជាងគាត់អាចធ្វើសាក់សីនោះក៏ជាសាក់សីដែលមានតម្លៃដូចអ្វីដែលសម័យសហវត្តរបស់រ៉ាស៊ូលឡោះសាសឡាមដែរចំណុចនេះក៏យើងគួរតែរំលឹកនៅការលើកឡើងរបស់អ៊ុលាម៉ាដែលលើកឡើងថាមានទម្លាប់របស់បងប្អូនយើងមួយចំនួននៅពេលដែលយើងសម្ពះយ៉ាងមយិតសម្ពះយ៉ាងសាក់សពនេះហើយក៏មានការស្រែកឡើងថាតើពួកអ្នកធ្វើសាក់សីឬក៏តើអ្នកអាចធ្វើសាក់សីចំពោះបុគ្គលឬក៏សាក់សពនេះទេថាអំពើធ្វើសាក់សីអំពីអំពើល្អណាដល់អញ្ចឹងអ្នកដែលចូលរួមថ្វាយបង្គំសាក់សពនោះឬក៏សម្ពះយ៉ាងសម្រាប់សាក់សពនេះគាត់ស្រែកថានេះជាបុគ្គលដែលល្អឬក៏ស្ថិតនៅក្នុងចំណោមបុគ្គលដែលល្អអញ្ចឹងកាលនេះអ៊ុលាម៉ាបានលើកឡើងថាវាជាទង្វើមួយដែលមិនមានដែលមិនធ្លាប់កើតមាននៅសម័យរ៉ាស៊ូលឡោះឬក៏សាហាបរបស់លោកទេដោយសារអីព្រោះអ្នកណែមកសម្ភះយ៉ាងទាំងអស់នោះគឺអ្នកខ្លះអត់ស្គាល់សាកសពនឹងផងអត់ស្គាល់ថាបុគ្គលនេះជាអ្នកណាផងប៉ុន្តែតាមរយៈនៃការលើកឡើងដើម្បីឲ្យគាត់ដើម្បីរបស់អ៊ីម៉ាំរបស់ឬក៏របស់អ្នកអ៊ីម៉ាំសម្ពះយ៉ាងហ្នឹងសុំឲ្យធ្វើសាក់សីគាត់ធ្វើតែអំពើល្អអញ្ចឹងមានន័យថាបង្ហាញថាបុគ្គលនោះល្អអញ្ចឹងចំណុចនេះដែលអ៊ុលាម៉ាលើកឡើងថាវាជាទង្វើមួយដែលមិនមែនជាទង្វើដែលកើតមាននៅក្នុងសុនណាហ៍របស់នប៊ីយើងមូហាម៉ាត់សាឡាមទេពីព្រោះហាឌីសបានបញ្ជាក់យ៉ាងច្បាស់ថាអ្វីដែលមឡាអ៊ីកាតបានថាតាមអ្នកដែលសម្ដីរបស់មនុស្សនេះវាតល់តែជាអ្នកដែលអដិលយុត្តិធម៌ថាឃើញពិតប្រាកដមានសាក់សីពិតប្រាកដមិនមែនសាក់សីដែលធ្វើលេងសើចនោះទេអញ្ចឹងការដែលធ្វើសាក់សីមួយដែលមិនដែលប្រឌិតនេះគឺវាមិនអាចកែកំហុសរបស់បុគ្គលនោះបានទេអញ្ចឹងវាតល់តែជារឿងពិត
អញ្ចឹងអ្នកដែលធ្វើសាក់សីបើមិនស្គាល់សាក់សពផងហេតុអីបានជាត្រូវហេតុធ្វើសាក់សីអញ្ចឹងកន្លែងនេះហើយដែលឧឡម៉ាលើកឡើងថាវាជាទង្វើមួយដែលមិនមាននៅក្នុងសុណាររបស់រ៉ាស៊ូលុលឡោះ (SAW) ទេបងប្អូនអ្នកស្ដាប់ទាំងអស់ជាទីស្រឡាញ់យើងឃើញថាហាឌីសបានបង្ហាញឬក៏ប្រសាសន៍របស់ព្រះករីមូហាម៉ាត់បានបង្ហាញអំពីការកោតសរសើរទៅលើសាក់សពអញ្ចឹងផ្ទុយទៅវិញការជេរសាក់សពក្នុងពេលដែលបុគ្គលម្នាក់ស្លាប់ទៅហើយគឺមិនមែនអ្វីដែលស្លាប់បង្កប្រើទេតែផ្ទុយទៅវិញត្រូវបានអ៊ីស្លាមហាមឃាត់ព្រោះដោយយោងទៅតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សុសឡាមដែលលោកបានមានប្រសាសន៍ថាឡាតាស៊ុបុលអំវ៉ាតហ្វាអ៊ីននហ៊ុមកតអហ្វដៅអ៊ីឡាម៉ាកតដមូមានបញ្ជាក់នៅក្នុងគីតាបូខារីមានន័យថាពួកអ្នកមិនត្រូវជេរប្រតិកម្មប្រសាសន៍ទៅលើសាក់សពទេពីព្រោះសាក់សពទាំងអស់នោះគេបានទៅហើយមានន័យថាគេបានវិលទៅវិញហើយអ្វីដែលគេបានធ្វើគឺវាចាប់ត្រឹមនឹងហើយចឹងរឿងអីដែលយើងត្រូវជេរប្រតិកម្មប្រសាសន៍ចឹងច្បាប់ហាមណាច្បាប់ហាមដូចគ្នាដែរដែលនប៊ីបានបញ្ជាក់នឹងប្រសាសន៍មួយទៀតថាឡាតាស៊ុបុលអំវ៉ាតហ្វាទុឌូអលអះយ៉ាមានន័យថាចូលអ្នកកុំជេរប្រតិកម្មប្រសាសន៍ទៅលើសាក់សពព្រោះកាលណាធ្វើដូច្នេះវានាំឲ្យប៉ះពាល់អារម្មណ៍ឬក៏ភាពឈឺចាប់ដល់អ្នកដែលនៅរស់មានន័យថាសាច់ញាតិរបស់សាក់សពអញ្ចឹងនេះគឺជាអ្វីដែលច្បាប់ហាមអញ្ចឹងយើងត្រូវដឹងឲ្យច្បាស់ថាត្រឹមកម្រិតណាដែលច្បាប់អនុញ្ញាតឲ្យយើងធ្វើសម្ដែងការអរគុណត្រឹមកម្រិតណាចំពោះសាក់សពតែផ្ទុយទៅវិញទោះបីបុគ្គលនឹងអាក្រក់ល្អវាជារឿងរបស់គាត់ជាមួយនឹងអល់ឡោះជាម្ចាស់មិនមែនជារឿងដែលយើងត្រូវវាតម្លៃឬក៏ជារឿងមួយដែលយើងត្រូវប្រតិកម្មប្រសាតាមក្រោយនោះទេនេះច្បាប់ហាមអញ្ចឹងកាលណាច្បាប់ហាមបុគ្គលណាហើយដែលប្រព្រឹត្តជាបុគ្គលនោះជាអ្នកដែលទទួលសាងនូវបាបកម្មមានន័យថាគាត់មានបាបកម្មហើយអញ្ចឹងវាមិនកប់បីយកបាបកម្មនេះមកដាក់នៅក្នុងខ្លួនទេព្រោះអ្នកដែលស្លាប់គឺស្លាប់ទៅហើយគ្មាននរណាមួយចង់ស្លាប់ទេប៉ុន្តែវាជាការកំណត់របស់អល់ឡោះហ៊ូស៊ុបហានតាឡាចំពោះចំណុចចុងក្រោយដែលខ្ញុំសូមចូលរួមណាសិហាត់នៅពេលនេះគឺតកតោនឹងបញ្ហាព្រឹត្តិការណ៍នៃការដែលកើតមានឧទាហរណ៍ថាបុគ្គលម្នាក់គាត់ស្លាប់ចំពេលវេលាដែលថ្ងៃគេសុគ្រះឬក៏ច័ន្ទគ្រះនោះអ្នកខ្លះគាត់យល់ឃើញថាឲ្យតែមានសុគ្រះកើតឡើងនៅពេលថ្ងៃក្តីឬក៏ពេលយប់ក្តីហើយមានអ្នកកើតនៅថ្ងៃនោះចាត់ទុកថាជាអ្នកដែលអដងអដំមានអ្នកមានមហិទ្ធិឫទ្ធិដូចហ្នឹងទៅឬក៏បើមានអ្នកស្លាប់នៅថ្ងៃនោះគាត់ចាត់ទៅថាអាការៈអាការកើតឡើងនៅសុគ្រះនេះវានាំឲ្យមានអ្នកកើតឬក៏មានអ្នកស្លាប់នៅថ្ងៃនោះអញ្ចឹងជំនឿនេះគឺមិនមាននៅក្នុងសុណាហ៍នៅក្នុងមាគ៌ារបស់មហាម៉ាទេតែផ្ទុយទៅវិញគឺនៅពេលយើងបានរំលឹកផ្ទុយពីអ្វីដែលជាការលើកឡើងឬក៏ជំនឿរបស់មនុស្សនៅពេលយើងបានបញ្ជាក់ប្រាប់ថាឲ្យមនុស្សលោកទាំងឡាយជាការពិតណាស់ពពួកយេហេលីយ៉ាមានន័យថាសម័យមុននបីយើងមហាម៉ាសសឡាមកើតជារ៉ូសូលនេះគេចាត់ទុកជាពួកយេហេលីយ៉ាល្ងងខ្លៅនេះវាតែងតែនិយាយថាពេលណាហើយអិនសាំសវលកមរឡាយខ្សិហ្វានីអ៊ីឡាលីម៉ូតអាស៊ីមីនមានន័យថាពិតប្រកបណាស់ការព្រះអាទិត្យឬក៏ព្រះច័ន្ទដែលវាសុគ្រះឬក៏ច័ន្ទគ្រះនេះដែលកើតឡើងវាមិនមែនដែលកើតឡើងនោះដើម្បីស្លាប់សម្លាប់នរណាមួយទេទោះតាមពិតគឺវាជាអាយត៍ផ្ោះតាងសំខាន់ពីររបស់អល់ឡោះហ៊ូស្មានជាម្ចាស់ក្នុងចំណោមផ្ោះតាងផ្សេងៗព្រោះគេហៅថាព្រះអាទិត្យនិងព្រះច័ន្ទរះឬក៏វាសុគ្រះនេះគឺមិនមែនស្លាប់នរណាឬក៏មិនមែនដើម្បីនរណានោះទេប៉ុន្តែអល់ឡោះជាម្ចាស់ដើម្បីបង្ហាញប្រាប់ថាមហិទ្ធិឫទ្ធិរបស់អល់ឡោះអល់ឡោះអាចធ្វើឲ្យព្រះអាទិត្យព្រះច័ន្ទដែលជាគេហៅថាអ្វីដែលអល់ឡោះបង្កើតដែលធំអាយត់របស់អល់ឡោះដែលបង្កើតដែលធំហើយឲ្យមានកន្លងដើរខុសគ្នាប៉ុន្តែពេលណាមួយគឺអល់ឡោះឲ្យត្រូវតែបញ្ជាឲ្យដើរលើកងលើកន្លងគ្នាដែលយើងមើលឃើញថា
ខែលេបគ្នាឬក៏ខែអីសុគ្រីស្ទច័ន្ទគ្រីស្ទហ្នឹងអញ្ចឹងវាមានន័យអញ្ចឹងទេអញ្ចឹងកាលណាប៊ីថាបើសិនជាអ្នកឯងឃើញដូច្នេះជូនឯងរស់រន់បញ្ញាប់ទៅសិកៀតសុំសិកៀតថាសោធរសិកៀតចំពោះអល់ឡោះជាម្ចាស់ឬក៏សាសុំទូអើស្តៅវត្តសុំទូពីអល់ឡោះឬក៏បង្កើនការសតកោះឬក៏សលវត្តលឿនណប៊ីឬក៏បន្តសម្ពះយ៉ាងសុណាត់សម្ពះយ៉ាងសុណាត់ខែរីឬក៏ច័ន្ទគ្រីស្ទឯងចានេះគឺជាអ្វីដែលនប៊ីចង់បញ្ជាក់ប្រាប់ពីព្រោះដោយសារអីដោយសារពេលដែលព្រឹត្តិការណ៍នៃការកើតឡើងនៅសម័យនប៊ីពេលនោះសុគ្រីស្ទឬក៏ចាន់គ្រីស្ទធ្វើឲ្យកូនរបស់គាត់អ៊ីប្រាហ៊ីមនេះស្លាប់នៅថ្ងៃនោះអញ្ចឹងដែលមនុស្សគិតថាថ្ងៃនេះកូនរបស់នប៊ីស្លាប់អញ្ចឹងមានន័យថាឲ្យតែនឹងកើតឡើងគឺប្រកាសជាមានគ្រោះថ្នាក់ឬក៏បើមានអ្នកដែលមានកំណើតនៅថ្ងៃនោះជាអ្នកដែលមានបុណ្យអញ្ចឹងនេះគឺសុទ្ធតែជាអ្វីដែលជាជំនឿមិនមាននៅក្នុងសាសនាអ៊ីស្លាមទេមិនមានក្នុងសាសនាអ៊ីស្លាមទេចេះនេះគឺជាចំណុចតិចតួចដែលខ្ញុំសូមចូលរួមណាសិហាត់តកតទៅនឹងបញ្ហាការរៀបចំសាកសពហើយនឹងមានមិស្អាឡាតូចតូចផ្សេងផ្សេងទៀតដែលសង្ឃឹមថាអ៊ុស្តាតស្ដាប់នឹងជួយបកស្រាយបន្ថែមហើយដល់វ៉ាសលានប៊ីជីណាមូហាំម៉ាឌីវ៉ាឡាអាលីវ៉ាសលបីជម៉ាអ៊ីនអស្សឡាមអាឡៃគុំវ៉ារ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតូវ៉ាឡៃគុំអស្សឡាមវ៉ារ៉ាហ្មាតុលឡោះវ៉ាបារកាតូអាល់ហាំឌូលីលឡាខ្ញុំសូមគោរពថ្លែងអំណរគុណចំពោះអ៊ុស្តាតហ្វាសលីប៊ីនសាឡេះដែលបានចូលរួមបកស្រាយតកតងនឹងការសរសើររបស់អ្នកដែលនៅរស់ទៅចំពោះសាកសពដែលបានស្លាប់ទៅអ្វីដែលខ្ញុំចាប់អារម្មណ៍នៅចំណុចប្រសាការបកស្រាយរបស់អ៊ុស្តាតគឺរកការសរសើរចំពោះសាកសពគឺយើងអាចធ្វើបានហើយវាជារឿងល្អតែការសរសើរវាស្ដែងឡើងពីអារម្មណ៍ពីការទទួលស្គាល់មិនមែនជាការឧបកិច្ចមិនមែនជាការធ្វើឡើងដើម្បីគម្រប់ថាមានការបញ្ជាក់នៅក្នុងប្រសាសន៍របស់ព្រះករីថាឲ្យតែមានអ្នកសរសើរ4អ្នកអញ្ចឹងយើងចេះតែសរសើរទៅបើទោះជាយើងស្គាល់បុគ្គលហ្នឹងឬមិនស្គាល់គាត់គឺជាបុគ្គលដែលធ្វើល្អឬមិនធ្វើល្អក៏ដោយយើងចេះតែថាឲ្យគ្រប់គ្រប់ទៅនេះមិនមែនជារឿងត្រឹមត្រូវនោះទេអញ្ចឹងរឿងដែលសំខាន់គឺការសរសើររបស់យើងបើថាការធ្វើសាកសីអញ្ចឹងការធ្វើសាកសីវាស្ដែងឡើងពីអ្វីដែលយើងស្គាល់ទៅយើងអាចបញ្ជាក់ថាបុគ្គលនេះល្អឬក៏អាក្រក់ត្រឹមត្រូវឬក៏មិនត្រឹមត្រូវបានលុះត្រាតែយើងស្គាល់អញ្ចឹងខ្ញុំនៅចាំគេហៅកោអ៊ីដាសរអ៊ីហ៍ឬក៏ទ្រឹស្ដីនៅក្នុងច្បាប់នៃសាសនាអ៊ីស្លាមថាអល់ហុកមូអាឡាឆៃអ៊ីនហ្វារ៉ូនអានតសវូរីហ៊ីបើថាការសម្រេចការបញ្ជាក់ច្បាប់ទៅលើអ្វីមួយឬក៏ការផ្ដល់តម្លៃវិយតម្លៃទៅលើអ្វីមួយគឺវាអាស្រ័យទៅលើការដែលយើងស្គាល់របស់នោះឬក៏វត្ថុនោះឬក៏បុគ្គលនោះអញ្ចឹងប្រសិនបើយើងមិនស្គាល់យើងខ្លាចទៅជាអ្នកដែលធ្វើសាក់សីកុហកអញ្ចឹងកាលណាយើងធ្វើសាក់សីកុហកបើណានោះយើងនឹងមានទោសអញ្ចឹងយើងមិនគួរយកទោសមកដាក់ខ្លួនដោយសារតែរឿងដែលយើងមិនដឹងនោះទេអញ្ចឹងការដែលយើងមិនដឹងយើងនៅស្ងៀមវាល្អប្រសើរជាងហើយចំណុចមួយទៀតដែលខ្ញុំចាប់អារម្មណ៍មែនទែនដែរនោះគឺអ្នកជិតខាងធ្វើសាក់សីហើយវាបញ្ជាក់ពីការយកចិត្តទុកដាក់របស់ឥស្លាមក្នុងការយកចិត្តទុកដាក់និងគោរពអ្នកជិតខាងធ្វើល្អដែលអ្នកជិតខាងប្រសិនបើយើងមិនធ្វើល្អប្រសិនបើយើងមិនរាប់អានអ្នកជិតខាងឲ្យបានត្រឹមត្រូវទេខ្ញុំមិនជឿថាអ្នកជិតខាងគាត់ធ្វើសាក់សីឲ្យយើងថាជាបុគ្គលដែលល្អទេប្រសិនជាប៉ះពាលគ្នាតិចតួចយើងខឹងយើងបង្កទៅជារឿងធំធេងអញ្ចឹងរឿងធំដែលពិបាកដោះស្រាយអញ្ចឹងខ្ញុំគិតថានេះវាមិនមែនជាប្រការមួយដែលនាំឲ្យអ្នកជិតខាងរបស់យើងអាចធ្វើសាក់សីឲ្យយើងថាជាបុគ្គលដែលល្អបានទេល្អយ៉ាងម៉េចបើសិនជាប៉ះគ្នាបន្តិចអត់បានផងហ្នឹងគាត់តែចតឡានក្បែរឬក៏ចតម៉ូតូរឿងលើសបន្តិចហ្នឹងស្រែកជេរឬក៏លោឡាមកហើយអញ្ចឹងខ្ញុំគិតថានេះមិនមែនជារឿងមួយដែលយើងសង្ឃឹមថាអ្នកជិតខាងរបស់យើងអាចធ្វើសាក់សីឲ្យយើងថាជាបុគ្គលដែលល្អនៅពេលយើងស្លាប់ទៅនោះទេអញ្ចឹងទាមទារឲ្យយើងយកចិត្តទុកដាក់ទាមទារឲ្យយើងធ្វើល្អតែអ្នកជិតខាងបើទោះជាពេលខ្លះយើងទទួលបាននូវការតបស្នងមិនល្អពីអ្នកជិតខាងរបស់យើងបែបណាក៏ដោយ
តែសំខាន់យើងបំពេញតួនាទីរបស់យើងជាអ្នកចិត្តខាងដែលល្អត្រង់ថាអ្នកចិត្តខាងរបស់យើងគាត់គឺជាបុគ្គលបែបណានោះអានោះវាជាគេហៅថាអកប្បកិរិយាវាជាអត្តចរិតរបស់គាត់ហើយគាត់នឹងទទួលការជំនុំជម្រះរឿងនេះជាមួយនឹងអល់ឡោះជាម្ចាស់ដែលឡែកយើងទាមទារឲ្យយើងធ្វើខ្លួនជាញាតិដែលល្អជាអ្នកចិត្តខាងដែលល្អហើយយើងនឹងក៏ទទួលបាននឹងការតបស្នងពីអល់ឡោះជាម្ចាស់ទៅតាមទង្វើដែលយើងធ្វើគ្រប់គ្នាផងដែរចឹងហើយមួយទៀតចំណុចដែលសំខាន់ដែរនោះគឺការជេរប្រមាថឬក៏ការដាក់បណ្ដាសាចំពោះសាកសពនេះវាជាការហាមឃាត់វាជាការមិនលើកទឹកចិត្តឬក៏ហាមឃាត់អំពីអល់ឡោះជាម្ចាស់ក៏ដូចជាព្យាករីមូហាម៉ាត់ស៊ុលឡោះវ៉ាឡៃហ្វសាឡាំតើវាមានប្រយោជន៍អ្វីនៅពេលដែលអ្នកដែលគាត់បុគ្គលដែលគាត់ស្លាប់ទៅហើយនោះគាត់ទៅហើយខុសឬក៏ត្រូវក៏ល្អឬអាក្រក់គាត់ជាមួយនឹងអល់ឡោះជាម្ចាស់ដែលឡែកយើងនេះដែលនៅរស់នេះយើងគួរណាស់ប្រសិនបើគាត់នោះគឺបុគ្គលនោះគឺជាបុគ្គលដែលអាក្រក់យើងយកគំរូថាកុំធ្វើអាក្រក់ដោយបុគ្គលដែលគាត់ស្លាប់ទៅនោះហើយប្រសិនបើគាត់គឺជាបុគ្គលដែលល្អយើងព្យាយាមយកគំរូនៃភាពល្អរបស់គាត់មកអនុវត្តនៅក្នុងជីវិតរស់នៅរបស់យើងដែលនៅសេសសល់យើងមិនដឹងថាយើងស្លាប់ទៅបានប្រហែលគាត់ដែលស្លាប់ទៅនោះឬក៏យ៉ាងណានោះទេអញ្ចឹងយើងគួរតែយកចំណុចនេះមកគិតយកចំណុចនេះមកពិចារណាលើខ្លួនឯងជាជាងយើងទៅនិយាយអាក្រក់យើងទៅវាយប្រហារឬក៏ប្រមាថទៅដល់សាកសពដែលគាត់ស្លាប់ទៅហើយជាងនេះជាការចូលរួមរបស់ខ្ញុំតទៅនឹងអ្វីដែលសាសកូសាលីបានស្រេចបានលើកឡើងហើយខ្ញុំក៏សូមបញ្ជាក់ផងដែរថាប្រសិនបើបងប្អូនមានចំណុចតណាដែលមិនច្បាស់ឬក៏មានចម្ងល់ចង់សួរតទៅនឹងតទៅនឹងប្រធានរបស់យើងបងប្អូនអាចដាក់ជា comment នៅក្នុងpage របស់យើងនៅកំពុងតឡាយផ្ទាល់នេះហើយនៅចុងកម្មវិធីយើងនឹងព្យាយាមឆ្លើយជូននៅសំណួរដែលតាមលទ្ធភាពដែលអាចធ្វើទៅបាននឹងតាមពេលវេលាកំណត់ផងដែរជាកិច្ចបន្តខ្ញុំសូមក្រុមជួយអស្ចារ្យមូសាប៊ិនអាហ្មាត់ដើម្បីចូលរួមធ្វើការចែករំលែកនៅចំណេះដឹងដែលតកតងនឹងប្រធានបទចុងក្រោយរបស់យើងនៅកម្មវិធីរបស់យើងនៅពេលនេះគឺការងូតទឹកសាកសពការងូតទឹកឲ្យសាកសពជួយសូមក្រុមជួយអស្ចារ្យស្វាយតហ្វាដលមស្គូរ៉ាالحمد لله رب العالمين والصلاة والسلام على أشرف الأنبياء والمرسلين نبينا محمد وعلى آله وصحبه أجمعين أما بعد السلام عليكم ورحمة الله وبركاته سلام سلام نكون للأستاذ عثمان كروجي أستاذ غزالي لبان شوروم جمهوركني نكنون كامتي يبني هاي كو سلام سلام نكون لبابون ينتق أخني لبان جمناي بيولي من أملاي ចូលរួមជាមួយគ្នានៅក្នុងកម្មវិធីរំលឹកអំពីឥស្លាមរបស់យើងនៅក្នុងផេកវេទិកាអប់រំពីឥស្លាមនៅក្នុងយប់នេះយើងទាំងអស់គ្នាបានដឹងថាចំពោះយើងជាអ្នកឥស្លាមយើងមានតួនាទីមានភារកិច្ចជាច្រើនដែលត្រូវបំពេញចំពោះគ្នាទៅវិញទៅមករវាងអ្នកឥស្លាមនិងអ្នកឥស្លាមហើយនៅក្នុងចំណោមតួនាទីដែលយើងត្រូវបំពេញចំពោះគ្នានោះគឺការងូតទឹកឲ្យគ្នានៅពេលដែលមានបុគ្គលអ៊ីស្លាមណាម្នាក់គាត់បានស្លាប់ចឹងត្រង់កន្លែងនេះទី1គឺបញ្ជាក់ពីភាពស្អាតស្អំរបស់អ្នកអ៊ីស្លាមយើងឃើញថាអ្នកអ៊ីស្លាមគឺគាត់នៅក្នុងការរស់នៅរបស់គាត់គឺរស់នៅក្នុងលក្ខណៈមានអនាម័យស្អាតស្អំហើយសូម្បីតែក្រោយស្លាប់នៅក្នុងចំណោមច្បាប់ដែលអល់ឡោះសុលាបានដាក់គឺតម្រូវឲ្យពួកគាត់គឺងូតទឹកសម្អាតឲ្យគ្នាទៅវិញទៅមកមានន័យថានៅពេលដែលមានបុគ្គលណាម្នាក់ស្លាប់អ្នកដែលនៅរស់គឺមានកាតព្វកិច្ចត្រូវងូតទឹកឲ្យអ្នកដែលស្លាប់នោះហើយនៅក្នុងសាសនាឥស្លាមចាត់ទុកថាវាជាファរឌូគីហ្វាយាមានន័យថាចាំបាច់ត្រូវតែមានអ្នកឥស្លាមខ្លះបំពេញតួនាទីនឹងកាលណាមានបងប្អូនគាត់ស្លាប់
អ្នកដែលនៅរស់គឺចាំបាច់ត្រូវតែមាននៅក្នុងចំណោមអ្នកនៅរស់ហ្នឹងគឺងូតទឹកឲ្យអ្នកដែលស្លាប់នោះងូតទឹកឲ្យអ្នកដែលស្លាប់នោះដែលនៅក្នុងសាសនាអ៊ីស្លាមចាត់ទុកថាជាហ្វារ៉ាឌូគីហ្វាយ៉ាមានន័យថាជាកាតព្វកិច្ចប៉ុន្តែមិនជាកាតព្វកិច្ចលើគ្រប់បុគ្គលទេកាលណាមានបុគ្គលខ្លះបំពេញកាតព្វកិច្ចនេះគឺរួចកាតព្វកិច្ចទាំងអស់គ្នាហើយបានផលបុណ្យអ្នកដែលបំពេញគឺក៏ទទួលបានផលបុណ្យពីអល់ឡោះសុំតាឡាហើយនេះជាបញ្ហាឯកភាពគ្នានៅក្នុងសាសនាអ៊ីស្លាមរបស់យើងផ្ខតាងតើតើបញ្ហានេះគឺប្រសាសរបស់រ៉ាសូលឡោះសុសាឡឹមក្រោយពេលដែលបារោះម្នាក់គាត់បានធ្លាក់ពីលើសត្វអូតហើយស្លាប់នៅពេលគាត់កំពុងធ្វើហាជីពេលនោះរ៉ាសូលឡោះសុសាឡឹមបានមានប្រសាសន៍ថាយកស៊ីលូហូប៊ីម៉ាអ៊ីនវ៉ាសិដរមានន័យថាជួបពួកអ្នកងូតទឹកឲ្យគាត់ជាមួយនឹងទឹកហើយនឹងបុត្រានិយាយឃើញថានេះជាប្រសាសន៍របស់រ៉ាសូលឡោះសុសាឡឹមទៅកាន់អ្នកអ៊ីស្លាមនៅសម័យកាលនោះហើយបំពេញតួនាទីនេះចំពោះបរោះដែលស្លាប់នោះមានបញ្ហាមួយសួរថាតើយើងជាអ្នកអ៊ីស្លាមអាចយកកម្រៃពីការងូតទឹកឲ្យសពបានឬអត់នេះជាបញ្ហាខ្លះនៅក្នុងសាសនាអ៊ីស្លាមប៉ុន្តែអ៊ុលម៉ាអ៊ីស្លាមភាគច្រើនសាសនាវិទូអ៊ីស្លាមភាគច្រើនយល់ឃើញថាមិនបញ្ហានោះទេនៅពេលដែលបុគ្គលអ៊ីស្លាមគាត់យកកម្រៃពីការងូតទឹកនោះព្រោះថាវាជាទង្វើរបស់គាត់ដែលផលរបស់វាគឺបានទៅដល់អ្នករតីប៉ុន្តែបើសិនបើគាត់មិនយកកម្រៃពីការងូតទឹកនេះគឺកាន់តែល្អប្រសើរគឺកាន់តែមានលក្ខណៈល្អប្រសើរហើយនៅក្នុងពេលងូតទឹកឲ្យសពយើងឃើញថានេះជាបញ្ហាសំខាន់គួររំលឹកគ្នាផងដែរបងប្អូនយើងអ៊ីស្លាមខ្លះគាត់មានការធ្វើប្រហែសយើងឃើញថាយើងក៏បីរៀបចំសពនោះដាក់ឲ្យនៅកន្លែងដែលល្អប្រសើរមានន័យថាកន្លែងដែលមានលក្ខណៈល្អប្រសើរកុំដាក់គាត់នៅកន្លែងដែលមិនល្អហើយអ្នកដែលមានវត្តមាននៅក្នុងពេលងូតទឹកនោះគឺជាអ្នកដែលមានតួនាទីទី1អ្នកដែលងូតទឹកហើយទី2អ្នកដែលជួយមានន័យថាអ្នកងូតទឹកឲ្យសពនោះផ្ទាល់ហើយនិងអ្នកដែលជួយឧទាហរណ៍ហុចទឹកអ្នកដែលជួយជំនួយការឧទាហរណ៍ចាក់ទឹកឬក៏ហុចទឹកឬក៏ហុចរបស់របរផ្សេងៗដែលជាសម្ភារៈចាំបាច់នៅក្នុងការងូតទឹកនោះមានន័យថាគាត់អាចចូលរួមជាមួយគ្នាប៉ុន្តែអ្នកដែលមិនមានភារកិច្ចទេគឺគាត់មិនចាំបាច់ចូលរួមនៅក្នុងកន្លែងនៃការងូតទឹកឲ្យសមនោះទេយើងគិតថានេះយើងក៏បីយកចិត្តទុកដាក់ព្រោះថាមានអ្នកអ៊ីស្លាមខ្លះដែលគាត់អាចមិនសូវស្វែងយល់ដឹងពីឧបគមឬក៏គាត់ដឹងហើយមិនសូវយកចិត្តទុកដាក់ក៏ធ្វើប្រហែសអ្នកខ្លះពេលងូតទឹកឲ្យសពគាត់ជួលឡើងពេញកន្លែងដែលងូតទឹកឲ្យសពនៅអ្នកខ្លះគាត់ជួលទៅមើលគាត់អាចមានតួនាទីធ្វើអីផងនិយាយនៅកន្លែងនេះគឺសួរថាតើនៅពេលដែលយើងនៅរស់ពេលដែលយើងងូតទឹកយើងសប្បាយរីករាយចង់ឲ្យគេនៅជុំវិញមើលយើងងូតទឹកឬយ៉ាងម៉េចកន្លែងនេះគឺចម្លើយប្រកាសជាអត់ទេអញ្ចឹងសពឬក៏មយ្យិតនៃអ៊ីស្លាមពេលដែលគាត់ស្លាប់គាត់ក៏មានការខ្មាស់អៀនអញ្ចឹងដែរអញ្ចឹងអ្នកដែលងូតទឹកឲ្យគាត់គាត់មានភារកិច្ចត្រូវចូលទៅកន្លែងងូតទឹកហើយអ្នកដែលជាជំនួយការរបស់គាត់ចំណែកផ្សេងផ្សេងយើងឃើញថាអ្នកខ្លះឲ្យរសញ្ញាទាំងអស់ហើយចូលទាំងអស់ពេលដែលងូតទឹកកន្លែងនេះគឺអត់ត្រឹមត្រូវទេអញ្ចឹងនេះជាទស្សនៈរបស់អ៊ុលម៉ាហ្វីជ្រ៉ាអន្តាមក្រោការមានវត្តមាននៅកន្លែងសពសម្រាប់អ្នកដែលមានតួនាទីនៅក្នុងការងូតទឹកឲ្យសពនោះមានបញ្ហាមួយទៀតដែលយើងក៏បីស្វែងយល់ដែរសួរថាតើសពណាខ្លះដែលអ្នកអ៊ីស្លាមត្រូវងូតទឹកឲ្យទី1គឺយើងដឹងថាអ្នកអ៊ីស្លាមគឺគាត់ត្រូវងូតទឹកឲ្យសពដែលជាអ្នកអ៊ីស្លាមមានន័យថាកាលណាបុគ្គលនោះជាអ្នកអ៊ីស្លាមដូចគ្នាគឺគាត់មានភារកិច្ចត្រូវងូតទឹកឲ្យទោះជាបុគ្គលនោះគាត់ជាអ្នកដែលមានបាបកម្មគាត់ជាអ្នកប្រព្រឹត្តទង្វើអយុត្តិធម៌ក៏ដោយកាលណាទង្វើខុសឆ្គងរបស់គាត់បាបកម្មរបស់គាត់មិនដល់កម្រិតដែលធ្វើឲ្យគាត់បាត់បង់នៅជំនឿមានន័យថាមកដល់កម្រិតធ្វើឲ្យគាត់បាត់បង់នៅជំនឿរបស់គាត់ជាមួយអល់ឡោះសុលឡាមិនធ្វើឲ្យគាត់ចេញពីអ៊ីស្លាមនោះ
គឺគាត់កាលណាគាត់ស្លាប់អ្នកអ៊ីស្លាមគឺមានភារកិច្ចត្រូវងូតទឹកឲ្យគាត់ត្រូវងូតទឹកឲ្យគាត់ហើយចំពោះអ្នកមិនមែនអ៊ីស្លាមគឺនៅក្នុងសាសនាអ៊ីស្លាមមិនដាក់បន្ទុកលើអ្នកអ៊ីស្លាមឲ្យងូតទឹកឲ្យគាត់ទេហើយក៏មិនដាក់បន្ទុកលើអ្នកមិនមែនអ៊ីស្លាមឲ្យងូតទឹកឲ្យអ្នកអ៊ីស្លាមដែរមានន័យថាមានតែអ្នកអ៊ីស្លាមទេដែលមានភារកិច្ចត្រូវងូតទឹកឲ្យអ្នកអ៊ីស្លាមដូចគ្នាដែលត្រូវងូតទឹកឲ្យអ្នកអ៊ីស្លាមដូចគ្នាជាពួកអ្នកដែលស្លាប់នៅសមរភូមិដើម្បីបុព្វហេតុអល់ឡោះសុលឡាដែលនៅក្នុងសាសនាអ៊ីស្លាមឲ្យឈ្មោះថាជាសាហ៊ីតជាអ្នកស្លាប់អាសាប៊ីឌីឡានៅក្នុងសាសនាអ៊ីស្លាមគឺមិនតម្រូវឲ្យងូតទឹកឲ្យគាត់ទេមានន័យថាគ្រប់គ្រាន់ហើយការកាហ្វានគាត់ហើយនឹងយកគាត់ទៅបញ្ចុះដោយមិនចាំបាច់ងូតទឹកឲ្យគាត់ទេមិនដោយមិនចាំបាច់ងូតទឹកឲ្យគាត់ទេចំណែកអ្នកដែលស្លាប់សាហ៊ីតតូចដូចអ្វីដែលស្ដាប់អូស្មានបានរំលឹកកំញមិញដូចជាអ្នកស្លាប់ដោយសារជំងឺតើតោងនឹងពោះរបស់គាត់អ្នកដែលស្លាប់ដោយសារជំងឺរាតត្បាតជំងឺតអូនអ្នកដែលស្លាប់ដោយសារការលង់ទឹកអ្នកដែលស្លាប់ដោយសារភ្លើងឆេះអ្នកដែលស្លាប់ដោយសារអវ័យមួយបាក់សង្កត់អ្នកដែលត្រូវគេសម្លាប់ដោយសារការពារខ្លួនប្រាណរបស់គាត់ការពារអាយុជីវិតរបស់គាត់ការពារទ្រព្យសម្បត្តិរបស់គាត់និងប្រភេទនៃការស្លាប់ល្អផ្សេងផ្សេងទៀតដូចជាអ្នកដែលស្លាប់ដោយសារការសម្រាលកូនស្ត្រីដែលស្លាប់ដោយសារនីហ្វាសរបស់គាត់មានថារិសាការសម្រាលកូនដែលទាំងអស់នេះជាប្រភេទនៃការស្លាប់ល្អដែលនៅក្នុងអ៊ីស្លាមចាត់ទុកថាជាការស្លាប់សាហ៊ីតប៉ុន្តែជាសាហ៊ីតតូចមិនមែនជាសាហ៊ីតនៅសមរភូមិទេគាត់គឺអ្នកអ៊ីស្លាមត្រូវងូតទឹកឲ្យគាត់មានន័យថាអ្នកអ៊ីស្លាមគឺចាំបាច់ត្រូវងូតទឹកឲ្យគាត់ធម្មតាប៉ុន្តែជាពួកអ្នកដែលស្លាប់ក្នុងសមរភូមិដើម្បីបុព្វហេតុអល់ឡោះសុលឡាទេដែលនៅក្នុងសាសនាអ៊ីស្លាមគឺមិនតម្រូវឲ្យងូតទឹកឲ្យគាត់ទេមានន័យថាគ្រាន់តែយកគាត់ទៅកាហ្វានហើយនឹងបញ្ចុះគឺគ្រប់គ្រាន់គ្រប់គ្រាន់ចំពោះទីរੂដែលរលូតសួរថាតើត្រូវងូតទឹកឲ្យគាត់ឬអត់តើតើនៅបញ្ហានេះគឺមានការបែងចែកប្រសិនបើទីរੂដែលរលូតនោះយើងឃើញថាគាត់រលូតមកគឺមុនពេលគាត់ស្លាប់គាត់បានស្រែកយំម្ដងឧទាហរណ៍កាលនេះគឺអល់ឡោះស្លាប់បានឯកភាពគ្នាថាចាំបាច់ត្រូវតែងូតទឹកឲ្យគាត់ប៉ុន្តែប្រសិនបើទីរੂនោះរលូតមកហើយគាត់អត់បានស្រែកយំអីទេមានន័យថាគាត់ស្លាប់ហើយគាត់រលូតមកករណីនេះគឺអូឡាម៉ាភិជ្ជរានថាត្រូវងូតទឹកឲ្យកាលណាគាត់មានអាយុនៅក្នុងផ្ទៃម្ដាយរបស់គាត់គឺ4ខែឡើងមានន័យថាកាលណាទីរੂនោះបានចាប់កំណើតនៅក្នុងផ្ទៃម្ដាយរបស់គាត់បាន4ខែគាត់ស្លាប់មានន័យថាគាត់ជាជីវិតមួយនៅពេលនោះអ្នកស្លាមគឺត្រូវងូតទឹកឲ្យគាត់កាហ្វានឲ្យគាត់ប៉ុន្តែបើសិនបើទីរੂនោះរលូតមុនពេល4ខែមានន័យថានៅក្នុងសាសនាអ៊ីស្លាមចាត់ទុកថាគាត់មិនទាន់មានជីវិតទេនៅក្នុងករណីនេះគឺមិនវាយបងូតទឹកឲ្យគាត់ទេមិនវាយបងូតទឹកឲ្យគាត់ទេព្រោះថាមុន4ខែគឺគាត់មិនទាន់មានជីវិតមិនទាន់ខ្លាយជាមនុស្សម្នាក់ទេសួរថាថានរណាដែលជាមនុស្សល្អបំផុតនៅក្នុងការងូតទឹកឲ្យសពតើតើនៅបញ្ហានេះបើសិនបើសពនោះជាសពបរោះអ្នកដែលល្អប្រសើរជាងគេក្នុងការងូតទឹកឲ្យគាត់គឺអ្នកដែលសពនោះការនៅរស់គាត់ផ្ដាំវាឃើញថាការងូតទឹកគឺជារឿងមួយដែលបុគ្គលខ្លះគាត់មិនចង់ឲ្យអ្នកដទៃឃើញមិនចង់ឲ្យអ្នកដទៃប៉ះពាល់ដល់សាច់របស់គាត់ទេជាងអ្នកដែលគាត់ផ្ដាំមានន័យថាជាអ្នកដែលគាត់ទុកចិត្តជាអ្នកដែលគាត់ពេញចិត្តជាងត្រូវអនុវត្តតាមម្ដាំរបស់គាត់បើសិនបើសពនោះជាសពបរោះអ្នកដែលល្អបំផុតក្នុងការងូតទឹកឲ្យគាត់គឺអ្នកដែលគាត់បានវស្សាបានផ្ដាំហើយបន្តមកគឺសាច់ញាតិចិត្តរបស់គាត់ដូចជាឪពុករបស់គាត់ដូចជាតារបស់គាត់ដូចជាកូនប្រុសរបស់គាត់ឬបងប្អូនរបស់គាត់មានន័យថាសាច់ញាតិកាន់តែចិត្តគឺកាន់តែល្អនៅក្នុងការងូតទឹកឲ្យសពនោះជាពោះសពស្ត្រីយីឃើញថាអល់ម៉ាអ៊ីស្លាមមានការខិលាបគ្នាមានន័យថាតើស្ត្រីដូចគ្នាដូចជាម្ដាយដូចជាកូនងូតទឹកឲ្យសពនោះល្អជាងឬក៏ប្តីអល់ម៉ាមួយចំនួនថាស្ត្រីដូចគ្នា
ងូតទឹកឲ្យល្អជាងប៉ុន្តែអ៊ុលម៉ាក់ខ្លះថាប្តីរបស់គាត់គឺងូតទឹកឲ្យល្អជាងនេះជាបញ្ហាខ្លាប់អ៊ុលម៉ាក់ប៉ុន្តែសុទ្ធតែអ៊ុលម៉ាក់ទាំងអស់សុទ្ធតែឯកភាពថាប្តីងូតទឹកឲ្យប្រពន្ធបានគឺមិនបញ្ហានោះទេតើតើបញ្ហាហ្នឹងឲ្យប្រពន្ធងូតទឹកឲ្យប្តីក៏មិនបញ្ហាដែរនៅក្នុងសាសនាអ៊ីស្លាមប៉ុន្តែគ្រាន់តែខ្លាប់អ៊ុលម៉ាក់ថាតើស្ត្រីងូតទឹកឲ្យស្ត្រីដូចគ្នាដូចជាម្ដាយល្អជាងឬក៏ប្តីគាត់ងូតទឹកឲ្យល្អជាងនេះជាបញ្ហាខ្លាប់ចំណែកការងូតទឹកឲ្យយើងឃើញថាជាធម្មតានៅក្នុងសាសនាអ៊ីស្លាមនៅក្នុងការងូតទឹកឲ្យគឺចាំបាច់ត្រូវតែភេទដូចគ្នាបុរសត្រូវតែងូតទឹកឲ្យបុរសស្ត្រីត្រូវតែងូតទឹកឲ្យស្ត្រីប៉ុន្តែចំពោះករណីប្តីប្រពន្ធគឺមានការលើកលែងមានន័យថាពួកគាត់អាចងូតទឹកឲ្យគ្នាទៅវិញទៅមកបានថ្ងៃមួយនាបីសាសឡាមបានវិលត្រឡប់ពីបកាមកវិញគាត់ឈឺក្បាលពេលនោះអាយសារ៉ាឌីយ៉ាឡោះអានហាដែលជាភរិយារបស់គាត់បានរអ៊ូឈឺក្បាលដែរហើយនាប៊ីគាត់ក៏បានប្រាប់អាយសាថាបលអណាវរៈសាគាត់ថាគាត់ក៏ឈឺក្បាលដែរហើយគាត់មានប្រសាសន៍ថាមដរគីឡូមីតីកបលីហ្វកសលទូគីវកហ្វិនទូគីធម្មសល័យទូអាឡៃគីវតហ្វិនទូគីមានន័យថាតើអូនមានបញ្ហាអីបើសិនបើអូនស្លាប់មុនបងបងអាចងូតទឹកឲ្យអាចកហ្វិនឲ្យហើយអាចសម្យ៉ាងឲ្យហើយនឹងយកទៅប្រជាឲ្យមានន័យថាត្រង់កន្លែងនេះមានន័យហុគមដដស្រង់ចេញបានពីហាឌីសនេះនៅពេលថាប្រសិនបើអាយសាជាភរិយារបស់លោកស្លាប់មុនគឺមិនបញ្ហាទេគាត់ងូតទឹកឲ្យគាត់រ្វាន់ឲ្យគាត់សម្យ៉ាងឲ្យហើយគាត់យកទៅប្រជាឲ្យអញ្ចឹងត្រង់កន្លែងនេះមានន័យថាប្តីប្រពន្ធនៅក្នុងសាសនាអ៊ីស្លាមគឺអាចងូតទឹកឲ្យគ្នាទៅវិញទៅមកបានគឺមិនបញ្ហានោះទេហើយនេះជាបញ្ហាមួយដែលឯកភាពអ៊ុលម៉ាស្ត្រីដែលងូតទឹកឲ្យប្តីរបស់គាត់ចំណែកប្តីងូតទឹកឲ្យភរិយារបស់គាត់ជាទស្សនៈរបស់អ៊ុលម៉ាភិជ្ជរានជាទស្សនៈរបស់អ៊ុលម៉ាភិជ្ជរានចំពោះក្មេងដែលមិនទាន់គ្រប់អាយុក៏មានករណីលើកឡើងដែរមានន័យថាកាលណាក្មេងមិនទាន់មានអាយុគ្រប់7ឆ្នាំម្ដាយរបស់គាត់អាចងូតទឹកឲ្យគាត់បានឧទាហរណ៍កូនប្រុសស្លាប់ម្ដាយអាចងូតទឹកឲ្យគាត់បានឬក៏កូនស្រីស្លាប់ឯពុកអាចងូតទឹកឲ្យគាត់បានកាលណាកូននោះគឺមិនទាន់ដឹងខុសត្រូវមានន័យថាមិនទាន់គ្រប់អាយុ7ឆ្នាំប៉ុន្តែកាលណាលើ7ឆ្នាំទៅគឺការងូតទឹកគឺចាំបាច់ត្រូវតែជាភេទដូចគ្នានៅក្នុងការងូតទឹកមានន័យថាបុរសត្រូវងូតទឹកឲ្យបុរសស្ត្រីត្រូវងូតទឹកឲ្យស្ត្រីលើកឡើងតែប្តីប្រពន្ធប៉ុណ្ណោះអញ្ចឹងនៅទីបញ្ចប់នេះខ្ញុំសូមលើកយកពីរបៀបរបបងូតទឹកដោយសង្ខេបនៅក្នុងសាសនាអ៊ីស្លាមតើនៅក្នុងសាសនាអ៊ីស្លាមរបស់យើងការងូតទឹកគឺត្រូវធ្វើរបៀបម៉េចទី1គឺយើងត្រូវដាក់មួយយ៉ាត់នៅកន្លែងបិទបាំងមានន័យថាយើងមិនត្រូវងូតទឹកនៅកន្លែងចំហទេព្រោះថាដូចយើងធម្មតាពេលដែលយើងនៅរស់យើងងូតទឹកក៏យើងងូតទឹកនៅកន្លែងដែលបិទបាំងដែរអញ្ចឹងមួយយ៉ាត់ពេលដែលស្លាប់ពេលយើងដាក់កອດកន្លែងងូតទឹកគឺត្រូវកន្លែងដែលបិទបាំងកន្លែងដែលបិទបាំងល្អប្រសើរហើយទី2យើងក៏បីមានកសែងដ៏ធំឬកណាត់ដ៏ធំក្របនៅកន្លែងអោរ៉ាត់របស់គាត់មានថាអោរ៉ាត់បរោះចន្លោះរវាងចិត្តហើយនឹងក្បាលជង្គង់របស់គាត់បន្ទាប់មកយើងដោះសម្លៀកបំពាក់របស់គាត់ចេញដោះសម្លៀកបំពាក់របស់គាត់ចេញមានន័យថាដោះមកគឺអត់មានទុកឲ្យគាត់អាក្រានអញ្ចឹងអត់ទេមានន័យថាកាលណាយើងមានកណាត់ឬក៏កសែងក្របចិត្តហើយបានលូកដៃដោះពីក្នុងដោះសម្លៀកបំពាក់គាត់ចេញហើយក្រោយមកយកដៃអាចលើកមួយយ៉ាត់នោះយកដៃត្រោមួយយ៉ាត់នោះខ្លួនរបស់គាត់ឲ្យរៀងពោះបន្តិចហើយដៃមួយជាហៀងទៀតអាចថារឹតពោះរបស់គាត់តិចតិចដើម្បីឲ្យបកានាយេសនោះគឺចេញមកអស់ហើយលាងនាយេសនោះកាលណាចេញមកគឺគាត់ត្រូវលាងសម្អាតប៉ុន្តែគាត់បីចងចាំគឺអ្នកដែលងូតទឹកឲ្យសពគឺគាត់បីមានស្រោមដៃឬក៏កណាត់រុំដៃរបស់គាត់មិនអាចប៉ះគេខ្មាស់របស់មួយយ៉ាត់ឲ្យផ្ទាល់ដៃរបស់គាត់ទេគឺគាត់ចាំបាច់ត្រូវតែមានស្រោមដៃហើយគាត់លាងសម្អាតហើយក្រោយពេលលាងសម្អាតរួចរាល់គាត់ដោះស្រោមដៃរបស់គាត់ដែលលាងកន្លែងនាយេសនោះចេញគាត់បដូរស្រោមដៃថ្មីហើយគាត់ចាប់ដើមយកវូដូឲ្យមួយយ៉ាត់
ចាប់ដើមយកវុឌ្ឍឲ្យមយិតហើយបន្តមកទៀតគឺគាត់លាងក្បាលមយិតហើយនឹងពុកចការបស់គាត់ហើយគាត់ប៉ិសិនបាលាងក្បាលហើយពុកចការហើយក្រោយមកគឺចាប់ដើមងូតដោយផ្នែកខាងស្ដាំបន្តមកគឺផ្នែកខាងឆ្វេងបន្តមកគឺផ្នែកខាងឆ្វេងគាត់អាចងូតទឹក3ដងឬក៏5ដងឬ7ដងដោយចំនួនសេះហើយក៏3នៅក្នុងពេលងូតទឹកឲ្យមួយយ៉ាងនោះគឺក៏3មានទឹកលាយជាមួយនឹងពុត្រាមានន័យថាស្លឹកពុត្រាព្រោះវាមានលក្ខណៈដូចជាសាប៊ូដែលសម្អាតហើយប្រសិនបើគ្មានទេមានបញ្ហាទេយើងប្រើទឹកលាយជាមួយនឹងសាប៊ូប៉ុន្តែយើងក៏3ចង់ចាំឃើញថាបងប្អូនយើងខ្លះក៏ប្រើសាប៊ូបោកខោអាវទៅងូតទឹកឲ្យមួយយ៉ាងនេះឃើញថានេះជាទង្វើដែលមិនល្អទេយើងប្រើសាប៊ូដែលយើងដោះខ្លួនធម្មតាសាប៊ូដែលល្អដែលក៏អូងូតទឹកឲ្យគាត់អញ្ចឹងពេលដែលក្រោយពេលគាត់ស្លាប់គឺយើងក៏បីប្រើសាប៊ូដែលល្អនឹងដែរមិនចាំបាច់មិនត្រូវប្រើសាប៊ូដែលមានលក្ខណៈកាត់ខ្លាំងលើកលែងតែមានតម្រូវការឧទាហរណ៍បើសិនបាននិយាយខ្លះឬក៏បកាកខ្វក់ដែរមិនអាចសម្អាតបានលើកលែងតែតាមរយៈសាប៊ូនោះគឺយើងប្រើប៉ុន្តែបើគ្មានទេបើគ្មានបកាចាំបាច់ទាំងអស់នោះទេគឺយើងប្រើសាប៊ូយើងធម្មតាលាងសម្អាតហើយក្រោយមកយើងលាងទឹកស្អាតហើយរហូតដល់ចុងមួយចប់គឺនវិណែនាំឲ្យប្រើទឹកលាយជាមួយនឹងកាហ្វូតមានន័យថាជាម្សៅដែលសសមានលក្ខណៈក្រអូបហើយម្សៅនេះមានតួនាទីទី1ធ្វើឲ្យមយ៉ាត់នៅក្រអូបទី2គឺបណ្ដេញសត្វល្អិតកុំឲ្យប៉ះពាល់ដល់មយ៉ាត់ក្រោយពេលគេកូវលក្រោយពេលគេយកទៅបញ្ចុះហើយបើអត់មានទេអ្វីដែលមានលក្ខណៈក្រអូបគឺលាយជាមួយទឹកហើយសម្រាប់ដាក់នៅពេលចុងក្រោយមានន័យថាទឹកចុងក្រោយដែលយើងគ្រាន់តែរោយទៅបានចុងក្រោយមិនចាំបាច់ដោះទេការងូតទឹកពីដើមទី1ទី2ទី3ឬខាងដើមទាំងអស់យើងអាចដោះសម្អាតដោយយើងងូតទឹកធម្មតាប៉ុន្តែនៅពេលដែលទឹកជាមួយលីជាមួយកាហ្វូតនេះគឺយើងគ្រាន់តែចាក់ទៅព្រោះដើម្បីជាទឹកចុងក្រោយដែលយើងប្រើកាហ្វូតនេះបើសិនមិនមានទេអ្វីមួយជាលក្ខណៈក្រអូបគឺយើងអាចប្រើបានជំនួសនឹងហើយដោយរំលឹករួចអ្វីមិញថាសុណិតដែលងូតដោយចំនួនសេះតាមតម្រូវការជាក់ស្ដែងអាច3ដងអាច5ដងអាច7ដងតាមស្ថានភាពជាក់ស្ដែងហ្នឹងគឺគាត់ក៏3យកចំនួនសេះនៅក្នុងការងូតទឹកនៅពួកនេះជាបណ្ដាំរបស់រ៉ាស៊ូលឡោះ ស៊ុលឡាឡោះអាឡៃហ៊ីសាឡាមហើយប្រសិនបើក្រោយពេលងូតទឹកហើយឧទាហរណ៍ថាមួយយប់នោះមានចេញនិយាយទៀតគឺគាត់ចាំបាច់ត្រូវតែសម្អាតប្រសិនបើគាត់មិនទាន់កាហ្វេទេគឺគាត់ចាំបាច់ត្រូវតែសម្អាតហើយសួរថាចាំបាច់ត្រូវតែងូតទឹកឡើងវិញអត់ករណីនេះគឺក៏គ្រាន់តែសម្អាតហើយអាចយកវុឌ្ឍឡើងវិញគឺជាការគ្រប់គ្រាន់ហើយមិនចាំបាច់ងូតទឹកឡើងវិញទេតទៅនឹងបញ្ហានេះហើយចំពោះស្ត្រីយើងឃើញថាសុណិតប្រសិនបើគាត់មានបួងសក់មានចងសក់អីគេពេលងូតទឹកគឺយើងក៏បីពលីសក់របស់គាត់ដើម្បីងូតដើម្បីទឹកឲ្យបានសពហើយដល់សុណះដែរចងសក់របស់គាត់ជា3តម្លាក់ទៅខាងក្រោយមានន័យថាចងជា3តម្លាក់ទៅខាងក្រោយក្រោយពេលយើងងូតឲ្យហើយរួចរាល់ណាតើតើនឹងការកាត់កញ្ចក់ដៃឲ្យមួយយប់សួរថាតើក៏បីកាត់ឬអត់ការកាត់កញ្ចក់ដៃកោពុកចកាអីនេះជាបញ្ហាខ្លះអលមាក់ខ្លះជាបកាសុណិតអលមាក់ខ្លះថាជាបកាមករោះចំណែកការកោរោមប្រដាប់ភេទគឺជាបកាហារ៉ាំព្រោះថាការកោរោមប្រដាប់ភេទនឹងចាំបាច់ត្រូវមើលប្រដាប់ភេទរបស់គាត់ហើយការមើលប្រដាប់ភេទគ្នាគឺហារ៉ាំមិនថាភេទដូចគ្នាទេគឺហារ៉ាំនៅក្នុងសាសនាឥស្លាមអញ្ចឹងมันអាចកោរោមប្រដាប់ភេទបានទេប៉ុន្តែតកតនឹងកញ្ចក់តកតនឹងពុកមាត់ប្រសិនបើវាវែងខ្លាំងมันបញ្ហាដែរតែគាត់កាត់ប៉ុន្តែបន្តិចតួចទេគឺគាត់មិនចាំបាច់កាត់ទេបញ្ហានេះជាបញ្ហាខ្លះដូចបានលើកឲ្យមិញអូឡាមខ្លះថាមកក្រហើយអូឡាមខ្លះថាជាប្រការសុណិតចំពោះអ្នកដែលងូតទឹកឲ្យមយ៉ាត់គឺគាត់បីអ្នកដែលមានអមណះមានភាពទៀងត្រង់ប្រសិនបើគាត់ងូតទឹកឃើញប្រការមិនល្អពីមយ៉ាត់គឺគាត់ក៏បីលះបាំងពូជការមយ៉ាត់ខ្លះអត់ល្អអឡោះសុណិតអាចឲ្យឃើញសញ្ញា
រូបរាងរបស់គាត់ទៅជាពណ៌ខ្មៅឬសញ្ញាអ្វីមួយដែលមិនល្អនៅពេលងូតទឹកនោះគឺគាត់មិនគប្បីយកប្រការនោះមកផ្សព្វផ្សាយទេមានន័យថាគាត់គប្បីលាក់បាំងព្រោះថាងូតទឹកឲ្យមួយយិតសម្បីតែអរត់របស់គាត់ក៏យើងបាត់បាំងអញ្ចឹងប្រការតកតងនឹងកិត្តិយសរបស់គាត់គឺកាន់តែត្រូវបាត់បាំងកាន់តែត្រូវបាត់បាំងហើយទី2គឺអ្នកដែលងូតទឹកឲ្យមានគឺគប្បីស្វែងរកការរិទ្ធោពីអល់ឡោះសុលាការពេញចិត្តពីអល់ឡោះសុលាមានន័យថាគាត់ងូតទឹកដោយអ៊ីខ្លាសចំពោះអល់ឡោះសុបហានូតាឡាហើយសួរថាតើអ្នកដែលងូតទឹកឲ្យមួយយិតនោះចាំបាច់ត្រូវងូតទឹកឡើងវិញឬអត់ក្រោយពេលដែលគាត់ងូតទឹកឲ្យមួយយិតអលមាក្លះថាវាយាប៉ុន្តែដែលត្រឹមត្រូវទៅតរបញ្ហានេះវាជាបកការសុណិតមិនវាយាបទេព្រោះរសឡប់អមសាថាមិនកសឡមីតាន់ហ្វយកតសិលបុគ្គលណាហើយដែលងូតទឹកឲ្យមយាតរួចរាល់ជួយគាត់ងូតទឹកវិញយើងឃើញតែប្រសាសន៍នេះជាធម្មតារសឡប់ប្រើបញ្ជាក់ថាវាយាបប៉ុន្តែវាមានហាឌីសផ្សេងដែលបញ្ជាក់ប្រាប់ថាវាជាបកការសុណិតគឺហាឌីសអ៊ូម៉ាររ៉ាឌីយ៉ាឡោអានហ៊ូម៉ាអ៊ីប្នូអ៊ូម៉ាររ៉ាឌីយ៉ាឡោអានហ៊ូម៉ាដែលគាត់បញ្ជាក់ប្រាប់ថាគុណណានូវស៊ីលលមៃពីមិនណាមកយកតសិលពីមិនណាមកឡាយកតសិលមានន័យថាពួកយើងធ្លាប់ងូតទឹកឲ្យមួយយិតហើយក្នុងចំណោមពួកយើងអ្នកដែលងូតទឹកឲ្យមួយយិតឲ្យអ្នកខ្លះគាត់ងូតទឹកឡើងវិញអ្នកខ្លះគាត់មិនងូតទឹកឡើងវិញអញ្ចឹងទង្វើរបស់សាវ៉ាត់នឹងជាប្រាប់ថាគាត់យល់ពីការប្រារបស់រ៉ាសូលឡោះសាឡាមនៅក្នុងអទេថាអ្នកដែលងូតទឹកឲ្យមួយយិតហើយត្រូវងូតទឹកឡើងវិញមានន័យថាការប្រារនោះគឺមិនក្នុងលក្ខណៈវជិបទេគឺក្នុងលក្ខណៈសុណិតមានន័យថាបុគ្គលណាដែលគាត់បានងូតទឹកឡើងវិញក្រោយពេលដែលងូតទឹកឲ្យសពនោះជាការល្អប្រសើរប៉ុន្តែជាមួយអ្នកដែលគាត់មិនបានងូតទឹកឲ្យមិនបានងូតទឹកឡើងវិញក្រោយពេលដែលងូតទឹកឲ្យសពនោះគឺគាត់មិនខុសដែរគាត់ក៏មិនខុសដែរចឹងនេះជាសេចក្តីសង្ខេបដែលខ្ញុំចូលរួមនៅក្នុងកម្មវិធីរបស់យើងនៅក្នុងរាត្រីនេះបើសិនបងប្អូនមានចម្ងល់អាចសួរបន្ថែមសូមថ្លែងអំណរគុណវ៉ាសាឡឡោះអាឡានាប៊ីណាមូហាម៉ាត់វ៉ាឡាអាលីហ៊ីវ៉ាសាហ្វីអ៊ីជម៉ាអ៊ីនអល់ហាំឌុលីលាហ៍នូសូមគោរពថ្លែងអំណរគុណចំពោះសាស្ត្រមូសាប៊ិនអាហ្មាត់ដែលបានចូលរួមចែករំលែកនៅច្បាប់នៃសាសនាអ៊ីស្លាមរបស់យើងទាក់ទងនឹងការងូតទឹកឲ្យសះសពខ្ញុំចាប់អារម្មណ៍ត្រង់ចំណុចមួយដែលអូសាស្ថាយើងត្រូវជៀសវាងកុំអ្នកដែលមិនមានតម្រូវការអ្នកមិនមានភាពចាំបាច់កុំចូលរួមនៅកន្លែងដែលងូតទឹកឲ្យសះសពព្រោះជាទូទៅដោយសាស្ត្របានលើកឡើងបាញ់មិញអញ្ចឹងក៏បើទោះជាយើងកាលដែលយើងនៅរស់កាលយើងបងប្អូនគ្នានៅពេលដែលយើងងូតទឹកយើងតែងតែរកកន្លែងស្ងាត់កំបាំងរកកន្លែងណាដែលគេមើលមិនឃើញអញ្ចឹងនៅពេលដែលយើងស្លាប់ទៅហើយអញ្ចឹងខ្ញុំនៅចាំប្រសាសន៍របស់ព្រះជាក្រេសអល់ឡោះស្រាំលោកបានបញ្ជាក់ថាសេចក្តីថ្លៃថ្នូររបស់អ្នកដែលមានជំនឿទៅចំពោះអល់ឡោះជាម្ចាស់គឺមានដូចគ្នាទាំងពេលដែលគាត់នៅរស់និងពេលដែលគាត់ស្លាប់ទៅហើយអញ្ចឹងបើទោះជាគាត់ស្លាប់ទៅហើយគាត់មិនអាចនិយាយគាត់មិនអាចតវ៉ាអ្វីបានក៏ប៉ុន្តែសេចក្តីថ្លៃថ្នូរការគោរពរបស់គាត់យើងនៅតែរក្សានៅតែទទួលបាននៅការគោរពទទួលបាននៅការយកចិត្តទុកដាក់ដូចគ្នាដូចនេះប្រសិនបើមិនមានការចាំបាច់ទេគឺយើងមិនគួរឬក៏មិនត្រូវទៅកន្លែងនោះទេជាវៀងកុំឲ្យមានការប៉ះពាល់កុំឲ្យយើងប្រព្រឹត្តខុសទៅជាមួយនឹងសាកសពដែលគាត់បានទទួលមរណភាពទៅហើយនេះវាជាសេចក្តីថ្លៃថ្នូរឬក៏ជាសុជីវធម៌ដែលច្បាប់នៃសាសនាឥស្លាមរបស់យើងបានបង្កប់ប្រើបានណែនាំឲ្យយើងគោរពទាំងអស់គ្នាបើទោះជាយើងជាសាច់ញាតិជាបងប្អូនជាអ្នកចិត្តស្និទ្ធជាមួយនឹងសាកសពក៏ដោយដែលគាត់ការគាត់នៅរស់យើងជាអ្នកស្និទ្ធស្នាលជាមួយគ្នាខ្ញុំថាបើទោះជាអ្នកស្និទ្ធស្នាលជាមួយគ្នាបែបណាក៏ដោយនៅពេលដែលយើងចូលបន្ទប់ទឹកពេលដែលយើងងូតទឹកក៏មិនអាចថាទៅជាមួយគ្នាតែពីរនាក់បានទេអញ្ចឹងខ្ញុំជឿថាអញ្ចឹងនៅពេលដែលគាត់ស្លាប់ទៅក៏យើងនៅរក្សាភាពដូចនេះនៅជាមួយគាត់ដដែលនេះវាជាការគោរពមួយដែលពិតប្រាកដវាជាការផ្ដល់តម្លៃដែលត្រឹមត្រូវជាវៀងជួនកាលពេលខ្លះគួរឲ្យសោកស្ដាយខ្ញុំឃើញមានឃ្លីបវីដេអូខ្លះដែលខ្ញុំឃើញអ្នកខ្លះគាត់ថត
បង្ហោះនៅក្នុង Facebook ប្រព័ន្ធទំនាក់ទំនងទៀតផងតាមពិតខ្ញុំយល់ថាគាត់មិនមានចេតនាអាក្រក់ចំពោះសាកសពទេក៏ប៉ុន្តែវាជាការបង្ហាញនៃការអាណិតនៃការអាឡោះអាល័យចំពោះរបស់គាត់ទៅចំពោះសាកសពទៅវិញទេអានេះបាទអ្វីប៉ះសិនបើអ្វីដែលខ្ញុំយល់អំពីទង្វើរបស់ពួកគាត់ក៏ប៉ុន្តែការសម្ដែងនៃការអាឡោះអាល័យបែបនេះវាធ្វើឲ្យប៉ះពាល់ដល់សេចក្តីថ្លៃថ្នូររបស់សាកសពដែលដូចមានការបញ្ជាក់របស់លើកឡើងរបស់បកស្រាយរបស់ឧស្សាហ៍ស្មូសាប៊ុនអាហ្មាត់បាញ់មិញអញ្ចឹងកម្មវិធីរបស់យើងមកដល់ពេលនៃបញ្ចប់ផងដែរហើយខ្ញុំពិនិត្យមើលទៅដូចជាមិនមានខមមិនសំណួរទេអូសាសអញ្ចឹងអាល់ហាំឌុលឡាះយើងអាចបញ្ចប់នៅលើម៉ោងបន្តិចទៅហើយក៏មិនថាដោយសារយើងចាប់ផ្ដើមក៏រៀងយឺតបន្តិចដោយសារតែរអាក់រអួលបញ្ហាសេវាអ៊ីនធឺណិតអញ្ចឹងខ្ញុំគិតថាយើងសូមបញ្ចប់កម្មវិធីរបស់យើងប៉ុណ្នេះហើយមុននឹងបញ្ចប់ក៏សូមខន្តីអភ័យទោសសូមម៉ាអ្វប្រសិនបើមានចំណុចតណ្ហាឬក៏ពាក្យពេចន៍ណាមួយដែលមិនសមរម្យនៅក្នុងកម្មវិធីរបស់យើងដែលបានដំណើរការនៅពេលនេះក៏សូមបងប្អូនមេត្តាយោគយល់និងអធិស្ស្រ័យហើយក៏សូមផ្ដល់នូវមតិដើម្បីកែលម្អឬក៏ស្ថាបនាដើម្បីឲ្យវិធីកម្មវិធីរបស់យើងនេះកាន់តែរអនិងមានភាពប្រសើរជាការឆ្លើយតបទៅនឹងការបកស្រាយការផ្ដល់ជូននូវច្បាប់នៃសាសនាឥស្លាមរបស់យើងឲ្យបានកាន់តែត្រឹមត្រូវហើយក៏សូមបញ្ជាក់ផងដែរថានេះជាការបកស្រាយច្បាប់ជាការបំភ្លឺអំពីលក្ខណៈច្បាប់មិនមែនជាការដាក់កំហិតថាត្រូវតែអនុវត្តតាមត្រូវតែយកតាមនោះទេគឺបងប្អូនទាំងអស់គ្នាមានឱកាសមានសិទ្ធអាចធ្វើការពិចារណាធ្វើការស្រាវជ្រាវបន្ថែមហើយប្រសិនបើវាផ្ទុយពីអ្វីដែលយើងខ្ញុំបានលើកឡើងនៅក្នុងកម្មវិធីនេះយើងអាចពិភាក្សាពិនិត្យទៅលើផុសតាងព្រោះនៅក្នុងច្បាប់នៃសាសនាអ៊ីស្លាមរបស់យើងមិនមានអ្វីជាអាក់កំបាំងមិនមានអ្វីជាកម្មសិទ្ធិបញ្ញារបស់បុគ្គលណាម្នាក់ទេគ្រប់គ្នាសុទ្ធតែមានសិទ្ធមានសេរីភាពក្នុងការស្រាវជ្រាវរកចំណេះដឹងពិតប្រាកដនៅក្នុងសាសនានៅក្នុងគោលជំនឿរបស់ខ្លួនអញ្ចឹងយើងមិនអាចថាអ្វីដែលយើងខ្ញុំលើកឡើងជាចំណុចត្រូវ 100% ត្រូវតែអនុវត្តតាមការដែលអនុវត្តក្រៅពីនេះមិនមានភាពត្រឹមត្រូវយើងមិនហ៊ានអះអាងដូចនេះទេក៏ប៉ុន្តែយើងនៅព្យាយាមរកអ្វីដែលពួកយើងស្គាល់ពួកយើងដឹងថាវាជាការពិតដើម្បីចែករំលែកជូនបងប្អូនទាំងអស់គ្នាជាការអនុវត្តជាផ្នែកមួយនៃការចូលរួមចែករំលែកនៃច្បាប់នៃសាសនាអ៊ីស្លាមរបស់យើងអញ្ចឹងនៅដល់ពេលនេះខ្ញុំក៏សូមគោរពថ្លែងអំណរគុណចំពោះសាស្ត្រទាំងពីរដែលបានចូលរួមនិងចំណាយពេលវេលាដ៏មានតម្លៃនៅចូលរួមក្នុងកម្មវិធីរបស់យើងហើយក៏សូមថ្លែងអំណរគុណចំពោះបងប្អូនទាំងអស់គ្នាផងដែរដែលចំណាយពេលវេលាដ៏មានតម្លៃជាពិសេសថ្ងៃនេះជាថ្ងៃសម្រាកផងអាចជួនកាលមានការហត់នឿយអំពីការធ្វើដំណើរឬក៏ការងារផ្សេងៗដែលធ្វើនៅថ្ងៃកន្លងមកហើយនេះក៏ប៉ុន្តែដោយសារតែការពេញចិត្តដោយសារតែការចង់ចេះចង់ដឹងនៅច្បាប់នៃសាសនាឥស្លាមរបស់យើងទើបចំណាយពេលវេលានិងការហត់នឿយដើម្បីធ្វើការចូលរួមស្ដាប់និងតាមដានកម្មវិធីរបស់យើងសង្ឃឹមថាពួកយើងទាំងអស់គ្នាក៏ដូចជាបងប្អូនទាំងអស់ទទួលបាននូវការស្រឡាញ់ទទួលបាននូវការតបស្នងយ៉ាងល្អអំពីអល់ឡោះជាម្ចាស់នៅថ្ងៃបរលោកផងដែរអញ្ចឹងនៅពេលនេះក៏សូមបញ្ចប់កម្មវិធីរបស់យើងតែប៉ុណ្្នេះសុបហានកលឡោះមវ៉ាបិហាំឌីកាឈហាដអលឡាអ៊ីឡាហាអ៊ីឡាអន្តអស្តាហ្វិរុកវ៉ាអទូប៊ូអ៊ីឡៃ